You're listening to Radio Free Asia. The following program is in Khmer. Nǐ chi càm bi tiệp xáy vệt chiu a zì sáy. Nǐ chi càm bi tiệp xáyរបស់វិទ្យុអាស៊ីសេរីជាភាសាខ្មែរវិទ្យុអាស៊ីសេរីសូមស្វាគមន៍លោកអ្នកនាងទាំងអស់ពីរដ្ឋធានី Washington នៃសហរដ្ឋអាមេរិកពីរដ្ឋធានី Washington ខ្ញុំបាទហេងសកលសូមជម្រាបសួរលោកអ្នកនាងកញ្ញាអ្នកស្ដាប់ទាំងអស់ជាទីមេត្រីខ្ញុំបាទសេកបណ្ឌិតក៏សូមជម្រាបសួរអស់លោកអ្នកកញ្ញាអ្នកស្ដាប់ទាំងអស់ជាទីគោរពរាប់អានយើងខ្ញុំសូមជូនកម្មវិធីផ្សាយសម្រាប់ព្រឹកថ្ងៃច័ន្ទ13រោចខែភទ្របទឆ្នាំរកានុបស័កពុទ្ធសករាជ2561ដែលត្រូវនៅថ្ងៃទី18ខែកញ្ញាគ្រិស្តសករាជ2017បាទជាដំបូងនេះសូមអញ្ជើញអស់លោកអ្នកនាងស្ដាប់ព័ត៌មានប្រចាំថ្ងៃដែលមានមេត្តាដូចតទៅមេដឹកនាំបណ្ដាញសារព័ត៌មានរបស់វៀតណាមរងគ្រោះដោយសារវាយប្រហារដោយទឹកអាស៊ីតនៅក្នុងប្រទេសកម្ពុជារដ្ឋមន្ត្រីក្រសួងការបរទេសគ្រោងលើកយកបញ្ហាវិវត្តចុងក្រោយនៅកម្ពុជាបង្ហាញនៅក្នុងសម័យប្រជុំអង្គការសហប្រជាជាតិវិនិយោគរបស់ចិននៅកម្ពុជាមានសន្ទុះកើនឡើងក្នុងរយៈពេល8ខែដើមឆ្នាំ2017មន្ត្រីគណៈបកកណ្ដាលអំណាចថាលោកកំសុខាមានសុវត្ថិភាពក្នុងពន្ធនាគារជាងនៅក្រៅឃុំរួមជាមួយនឹងព័ត៌មានផ្សេងទៀតជាបន្តទៅទៀតនេះខ្ញុំបាទសេកបណ្ឌិតសូមជូនព័ត៌មានពិស្ដាភ្នាក់ងារសន្តិសុខវៀតណាមបានបើកការវាយប្រហារដោយស្រោចទឹកអាស៊ីតទៅលើជនជាតិវៀតណាមចំនួន4នាក់នៅក្នុងទឹកដីប្រទេសកម្ពុជាហើយក្នុងនោះមានម្នាក់ជាសមាជិកជាន់ខ្ពស់នៃបណ្ដាញសារព័ត៌មានសេរីវៀតតាន់បណ្ដាញសារព័ត៌មានវៀតតាន់ចេញសេចក្តីប្រកាសព័ត៌មានកាលពីថ្ងៃទី14ខែកញ្ញាថាភ្នាក់ងារសន្តិសុខវៀតណាមមួយក្រុមបានជិះម៉ូតូរួចជះទឹកអាស៊ីតទៅលើជនរងគ្រោះជនជាតិវៀតណាមចំនួន4រូបនៅរាត្រីថ្ងៃទី2ខែកញ្ញាកន្លងទៅខណៈដែលពួកគេកំពុងតែដើរនៅតាមដងវិថីមួយនៅក្នុងរាជធានីភ្នំពេញលោកវៀនងុកដុកជាសមាជិកម្នាក់នៃថ្នាក់ដឹកនាំបណ្ដាញសារព័ត៌មានសេរីវៀតតាន់បានទទួលរងគ្រោះធ្ងន់ធ្ងរហើយបច្ចុប្បន្នលោកត្រូវបានបញ្ជូនទៅព្យាបាលជំងឺនៅប្រទេសបារាំងដោយឡែកជនរងគ្រោះ3នាក់ផ្សេងទៀតទទួលរងនឹងការរលាកខ្លួនប្រាណក្នុងកម្រិតស្រាលលោកវៀនងុកដុកកើតនៅក្នុងឆ្នាំ1955ជាវិស្វករកុំព្យូទ័រស្នាក់នៅប្រទេសបារាំងលោកគឺជាសមាជិកជាន់ខ្ពស់ម្នាក់របស់បណ្ដាញសារព័ត៌មានសេរីវៀតតាន់ហើយជាគ្រូបង្គោលអំពីការកសាងចលនាអហិង្សាបែបយុទ្ធសាស្ត្របណ្ដាញសារព័ត៌មានវៀតតាន់ដែលធ្វើការដើម្បីលើកកម្ពស់សេរីភាពបញ្ចេញមតិនិងប្រព័ន្ធផ្សព្វផ្សាយសេរីនៅក្នុងប្រទេសវៀតណាមបានហៅទង្វើនេះថាជាភេរវកម្មគាំទ្រដោយរដ្ឋអំណាចវៀតណាមហើយថាការវាយប្រហារចុងក្រោយពីសំណាក់ចារកម្មវៀតណាមដោយប្រើប្រាស់ទឹកដីកម្ពុជាជាឆ្នោតនេះគឺជាការរំលោភច្បាប់អន្តរជាតិយ៉ាងកក្លឿនពីសំណាក់ប្រទេសវៀតណាមមកលើប្រទេសកម្ពុជាក្នុងប្រមាណឆ្នាំចុងក្រោយនេះអាជ្ញាធរវៀតណាមបានសម្រេចប្រើវិធីសាស្ត្រគំរាមកំហែងការបំផិតបំភ័យរូបកាយនិងអំពើហិង្សាដើម្បីបំបិទមាត់សកម្មជននិងក្រុមអ្នកការពារសិទ្ធិមនុស្សបណ្ដាញសារព័ត៌មានដដែលនេះក៏បានចេញមុខថ្កោលទោសទង្វើនេះដោយអំពាវនាវឲ្យសហគមន៍អន្តរជាតិត្រូវទាមទារឲ្យរដ្ឋាភិបាលក្រុងហាណូយទទួលខុសត្រូវចំពោះករណីរំលោភបំពានសិទ្ធិមនុស្សធ្ងន់ធ្ងរមួយនេះរបាយការណ៍សេរីភាពអន្តរសាសនាឆ្នាំ2016ចេញផ្សាយដោយក្រសួងការបរទេសសហរដ្ឋអាមេរិកកាលពីថ្ងៃទី15ខែសីហាកន្លងទៅឲ្យដឹងថាក្នុងឆ្នាំ2016កន្លងទៅអាជ្ញាធរខ្មែរក៏ធ្លាប់បានបើកដៃឲ្យអាជ្ញាធរវៀតណាមសួរចម្លើយជនជាតិដើមភាគតិចម៉ុងតាញ៉ាវៀតណាមកាន់សាសនាគ្រិស្តប្រមាណ150នាក់នៅក្នុងទីក្រុងភ្នំពេញខណៈពួកគេកំពុងតែស្វះស្វែងរកសិទ្ធិជ្រកកោនជាជនភៀសខ្លួនរបាយការណ៍ដដែលឲ្យដឹងទៀតថាករណីនេះបណ្ដាលឲ្យមានចម្ងល់ថាហេតុអ្វីបានជាអាជ្ញាធរខ្មែរអនុញ្ញាតឲ្យអាជ្ញាធរបរទេសធ្វើការសួរចម្លើយជនជាតិដើមភាគតិចម៉ុងតាញ៉ាទាំងនេះនៅក្នុងទឹកដីរបស់ខ្លួនយ៉ាងដូចនេះអាជ្ញាធរខ្មែរជាពិសេសក្រសួងមហាផ្ទៃនៅមិនទាន់ឆ្លើយតបចំពោះការចោទប្រកាន់នេះយ៉ាងណានៅឡើយទេបាទលោកនាងកញ្ញាជាទីមេត្រីទំហំវិនិយោគរបស់ប្រទេសចិននៅកម្ពុជាគិតជាទឹកប្រាក់មានតម្លៃប្រមាណជាង 16.2 ប៊ីលានដុល្លារគិតត្រឹមខែសីហាឆ្នាំ2017នេះក្នុងនោះគម្រោងវិនិយោគចំនួន110គម្រោង
ដែលមានតម្លៃវិនិយោគប្រមាណ$310 លានស្ថិតនៅក្នុងតំបន់សេដ្ឋកិច្ចពិសេសខេត្តព្រះសីហនុហើយអាចបង្កើតការងារបានជាង16,000 កន្លែងដល់ប្រជាជននៅក្នុងមូលដ្ឋានក្នុងតំបន់នោះលោកសុកចិន្តាសោភារដ្ឋមន្ត្រីទទួលបន្ទុកអគ្គលេខាធិការក្រមប្រឹក្សាវិនិយោគសេដ្ឋកិច្ចកម្ពុជាត្រូវបានទីភ្នាក់ងារសារព័ត៌មានកម្ពុជា AKP បានដកស្រង់សម្ដីថ្លែងនៅក្នុងវេទិកាកម្ពុជាចិនស្ដីពីកិច្ចសហប្រតិបត្តិការសមត្ថភាពផលិតនិងវិនិយោគនៅទីក្រុងណានីងប្រទេសចិនកាលពីពេលថ្មីៗនេះថាតំបន់សេដ្ឋកិច្ចពិសេសខេត្តព្រះសីហនុគឺជាតំបន់គំរូមួយសម្រាប់កិច្ចសហប្រតិបត្តិការទ្វេភាគីកិច្ចសហប្រតិបត្តិការសេដ្ឋកិច្ចនិងកិច្ចសហប្រតិបត្តិការការកសាងផលិតភាពនៅក្នុងវិស័យឧស្សាហកម្មកម្ពុជារដ្ឋមន្ត្រីក្រសួងការបរទេសកម្ពុជាលោកប្រាក់សុខុនគ្រងនឹងចូលរួមសម័យប្រជុំលើកទី72របស់មហាសន្និបាតអង្គការសហប្រជាជាតិនិងកិច្ចប្រជុំផ្សេងៗទៀតដែលនឹងប្រព្រឹត្តទៅនៅបូរីញូវយ៉កសហរដ្ឋអាមេរិកចាប់ពីថ្ងៃទី19ដល់ថ្ងៃទី25ខែកញ្ញាឆ្នាំ2017លោកប្រាក់សុខុនគ្រងនឹងធ្វើសេចក្តីថ្លែងការណ៍ផ្ដោតទៅលើសារៈសំខាន់នៃកិច្ចប្រឹងប្រែងរួមក្នុងការដោះស្រាយបញ្ហាប្រែប្រួលអាកាសធាតុភេរវកម្មនិងបង្ហាញពីសមិទ្ធផលរបស់ប្រទេសកម្ពុជាស្ដីពីគោលដៅអភិវឌ្ឍសហសវត្តនិងកិច្ចប្រឹងប្រែងរបស់កម្ពុជាឆ្ពោះទៅគោលដៅអភិវឌ្ឍប្រកបដោយចីរភាពលោកប្រាក់សុខុនក៏គ្រងនឹងលើកឡើងពីបញ្ហាក្នុងតំបន់និងអន្តរជាតិដែលជាការព្រួយបារម្ភរួមនឹងការវិវត្តនាពេលថ្មីៗនៅក្នុងប្រទេសកម្ពុជាផងដែរយ៉ាងណាក៏ដោយសេចក្តីជូនដំណឹងរបស់ក្រសួងការបរទេសចេញផ្សាយកាលពីថ្ងៃអាទិត្យម្សិលមិញមិនបានបញ្ជាក់លម្អិតទេថាតើបញ្ហាវិវត្តចុងក្រោយអំពីកម្ពុជាដែលលោកប្រាក់សុខុនគ្រងនឹងលើកឡើងនោះមានពាក់ព័ន្ធនឹងដំណើរធ្លាក់ចុះដុនដាបនៃលទ្ធិប្រជាធិបតេយ្យនៅកម្ពុជាដែលត្រូវសហគមន៍អន្តរជាតិថ្កោលទោសយ៉ាងចាស់ដៃមួយរយៈពេលចុងក្រោយនេះជាពិសេសក្រោយពីមានការចាប់ខ្លួនមេបកប្រឆាំងលោកកឹមសុខាការធ្វើទុកបុកម្នេញលើអង្គការសង្គមស៊ីវិលជាតិនិងអន្តរជាតិនិងការបំបិទសម្លេងសារព័ត៌មានឯករាជ្យជាដើមក្រៅពីនេះគណៈប្រតិភូកម្ពុជាគ្រងនឹងចូលរួមកិច្ចប្រជុំថ្នាក់រដ្ឋមន្ត្រីក្រោមក្របខ័ណ្ឌអង្គការប្រទេសនិយាយភាសាបារាំងចលនាមិនចូលបកសម្ព័ន្ធសន្និសីទស្ដីអំពីអន្តរកម្មនិងវិធានការកសាងទំនុកចិត្តនៅអាស៊ីព្រមទាំងកិច្ចប្រជុំរដ្ឋមន្ត្រីការបរទេសអាស៊ានជាមួយនឹងប្រធានមហាសន្និបាតអង្គការសហប្រជាជាតិនិងអគ្គលេខាធិការអង្គការសហប្រជាជាតិលោកអង្គទីណូហ្គូតារ៉េសនេះជាលើកទី1ហើយដែលរដ្ឋមន្ត្រីក្រសួងការបរទេសលោកប្រាក់សុខុនដឹកនាំគណៈប្រតិភូកម្ពុជាទៅចូលរួមកិច្ចប្រជុំនៅសហរដ្ឋអាមេរិកក្រោយពេលដែលសហរដ្ឋអាមេរិកកាលពីពេលថ្មីៗកន្លងទៅនេះបានសម្រេចដាក់ទណ្ឌកម្មមិនចេញទិដ្ឋាការធ្វើដំណើរដល់មន្ត្រីការទូតជាន់ខ្ពស់និងក្រុមគ្រួសាររបស់ពួកគាត់គេនៅមិនទាន់ដឹងនៅឡើយទេថាតើការដាក់ទណ្ឌកម្មមិនផ្ដល់ទិដ្ឋាការធ្វើដំណើរនេះអាចនឹងប៉ះពាល់ដល់ការធ្វើដំណើរទៅប្រជុំរបស់លោកប្រាក់សុខុននិងមន្ត្រីការទូតក្រមអាវ៉ាតដទៃទៀតដែរឬទេឬថាមន្ត្រីរបស់លោកអាចនឹងត្រូវបានរដ្ឋបិទសេរីភាពនៃការធ្វើដំណើរក្នុងសហរដ្ឋអាមេរិកឬក៏យ៉ាងណានោះទេអាស៊ីសេរីនឹងព្យាយាមតាក់ទងមន្ត្រីនាំពាក្យក្រសួងការបរទេសអាមេរិកដើម្បីសុំការបំភ្លឺជុំវិញបញ្ហានេះលោកនាងជាទីមេត្រីតើការដាក់សម្ពាធពីសំណាក់អន្តរជាតិលើកម្ពុជាជំវិញការរំលោភសិទ្ធិមនុស្សសារព័ត៌មាននិងការបង្ក្រាបគណៈបកប្រឆាំងនឹងបណ្ដាលឲ្យមានវិបត្តិយ៉ាងណាដល់កម្ពុជាលោកនាងនឹងបានស្ដាប់បទសម្ភាសន៍របស់លោកជុនច័ន្ទបុត្រជាមួយលោកបណ្ឌិតមាសនេះជំវិញបញ្ហានេះនៅក្រៅការផ្សាយព័ត៌មាននាពេលបន្តិចទៀតនេះបាទលោកនាងកញ្ញាជាទីមេត្រីមន្ត្រីគណៈបកកណ្ដាលអំណាចគាំទ្រឲ្យខាងពន្ធនាគារបន្តដាក់កាមេរ៉ាសុវត្ថិភាពនៅក្នុងបន្ទប់ឃុំខ្លួនលោកកឹមសុខាដោយស្មានថាដើម្បីការពារអាយុជីវិតរបស់គាត់ក៏ប៉ុន្តែអ្នកច្បាប់យល់ថាការអនុវត្តបែបនេះគឺផ្ទុយនឹងច្បាប់និងប៉ះពាល់យ៉ាងធ្ងន់ធ្ងរដល់សិទ្ធិឯកជនរបស់លោកកឹមសុខាបាទលោកមួងណារ៉េតមានសេចក្តីរាយការណ៍ជុំវិញព័ត៌មាននេះមន្ត្រីជាន់ខ្ពស់និងជាអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាលោកសុកអេសានថ្លែងសារការពីជំនួសតុលាការថាការដាក់កាមេរ៉ាសុវត្ថិភាពនៅក្នុងបន្ទប់ឃុំខ្លួនប្រធានគណៈបកសង្គ្រោះជាតិលោកកឹមសុខាគឺជាការត្រឹមត្រូវដើម្បីការពារអាយុជីវិតរបស់លោកកឹមសុខាសារដែលត្រូវបានចុះផ្សាយបន្តដោយកាសែតក្នុងស្រុកដែលស្និទ្ធទៅនឹងរដ្ឋាភិបាលកាលពីថ្ងៃអាទិត្យម្សិលមិញលោកសុកអេសានបានហៅលោកកឹមសុខាថាជាតួឯកក្នុងការអនុវត្តឧបាយកលដាក់ចេញដោយមហាយៈហេតុដូច្នេះជីវិតរបស់លោកកឹមសុខាផុយស្រួយណាស់បើសិនជាមហាយៈចង់បំបត្តិដានឧបាយកលរបស់ខ្លួនដោយសារតែលោកកឹមសុខាបានក្លាយជាក្រូចអស់ទឹកទៅហើយមិនចាំបាច់ឡើយទុកសម្បកជាសាក្សីបានប្រយោជន៍អីទៀត
លោកសុកអេសានបានចោទជាសំណួរទៅខាងមេធាវីការពារក្តីលោកកម្មសុខាដែលចង់ឲ្យដកកាមេរ៉ាចេញពីបន្ទប់នោះថាតើមេធាវីហ៊ានធានានឹងទទួលខុសត្រូវចំពោះសុវត្ថិភាពអាយុជីវិតរបស់លោកកម្មសុខាឬទេសូមឆ្លើយប្រាប់គាត់ជាការឆ្លើយតបមេធាវីមួយរូបក្នុងចំណោមមេធាវីទាំង5រូបដែលការពារក្តីលោកកម្មសុខាគឺលោកសំសុគង្គបានប្រាប់អាស៊ីសេរីកាលពីថ្ងៃទី17ខែកញ្ញាម្សិលមិញថាការធានាសុវត្ថិភាពជនជាប់ឃុំគឺជាការសំខាន់ក៏ពិតមែនក៏ប៉ុន្តែភារកិច្ចធានាសុវត្ថិភាពជនជាប់ឃុំគឺជាបន្ទុករបស់មន្ត្រីពន្ធនាគារដែលមានទាំងកម្លាំងនិងបំពាក់ដោយអាវុធដើម្បីថែរក្សាសន្តិសុខអ្នកជាប់ឃុំជាទូទៅលោកសំសុគង្គបន្តថាក្រុមមេធាវីរបស់ពួកគាត់ចាត់ទុកថាការដាក់កាមេរ៉ាសុវត្ថិភាពរហូតដល់ក្នុងបន្ទប់ដែលលោកកម្មសខាកំពុងជាប់ឃុំដូច្នេះគឺជាការអនុវត្តនាំឲ្យរំលោភលើសិទ្ធិឯកជនរបស់លោកកម្មសខាយ៉ាងធ្ងន់ធ្ងរយើងឃើញថានៅក្នុងបន្ទប់គាត់អាចនឹងការស្នាក់នៅវាគាត់រស់នៅវាគាត់ដូរសម្លៀកបំពាក់អីវាតែមានកាមេរ៉ាគឺឃើញគាត់ទាំងអស់មិនទៅវាប៉ះពាល់ទៅសិទ្ធិឯកជនរបស់គាត់ណាដើម្បីការពារសុវត្ថិភាពដើម្បីការពារសន្តិសុខគាត់ហ្នឹងគឺយើងអាចដាក់នៅខាងក្រៅបន្ទប់ឬក៏អាចដាក់តាមរបងដែលនៅគាត់ជិះទៅបន្ទប់ហ្នឹងអានេះវាជាគ្រឿងមួយដែលយើងអាចទទួលយកបានតែបើដាក់ក្នុងបន្ទប់យើងគិតថាវាជារឿងមួយប៉ះពាល់ខ្លួនគាត់ចំពោះសិទ្ធិបុគ្គលឯកជនអញ្ចឹងបានក្រុមមេធាវីស្នើទៅឲ្យមានការដកចេញទោះជាយ៉ាងនេះក្តីលោកសុកអេសាននៅតែយល់ថាការដាក់កាមេរ៉ាសុវត្ថិភាពគឺនៅតែចាំបាច់ដោយលោកលើកយកករណីអតីតកាលមកធ្វើជាសំអាងការពារជំហររបស់គាត់ទោះជាគ្មានច្បាប់ចែងដើម្បីកុំឲ្យមានបញ្ហាដោយឧទាហរណ៍ក្នុងករណីសម្រាប់លោកថាច់ជានិងលោកកែវសង្គីមកាលជំនាន់សាធារណរដ្ឋខ្មែរនិងករណីលោកជាវិជាដែលត្រូវបានឃាតករបាញ់សម្លាប់នៅមុខតូបលក់កាសែតក្បែររបងវត្តលង្កាកាលពីខែមករាឆ្នាំ2004និងមនុស្សដទៃទៀតដែលលោកសុកអេសានចាត់ទុកថាជាអ្នកបម្រើនយោបាយប្រឆាំងចំណែកឯអ្នកច្បាប់មួយរូបដែលតំណាងឲ្យជនរងគ្រោះនៅសាលាក្តីខ្មែរក្រហមដែលជាតុលាការអន្តរជាតិក៏មិនយល់ស្របចំពោះការអនុវត្តរបស់មន្ត្រីពន្ធនាគារដែលថតរូបសកម្មភាពរបស់ជនជាប់ឃុំនៅក្នុងបន្ទប់ឯកជនដូចនេះនោះដែរលោកមេធាវីហុងកឹមសួនលើកឡើងថានេះគឺជាការអនុវត្តបំពានទាំងសិទ្ធិបំពានទាំងច្បាប់អាហ្នឹងវាចូលទៅក្នុងលក្ខណៈបំពានសិទ្ធិបុគ្គលហើយបំពានទាំងច្បាប់ទៅទៀតព្រោះច្បាប់គេហាមឃាត់ការថតរូបភាពបុគ្គលនិងផងការស្ដាប់សំឡេងរូបភាពបុគ្គលហ្នឹងគឺចំហ្មងរឿងច្បាប់ព្រហ្មទណ្ឌព្រោះឲ្យចោតប្រកាន់ហ្នឹងមើលទៅចាប់ពួកសកម្មជនមេដាធម្មជាតិហ្នឹងគេទៅថតរូបពីចម្ងាយផងនៅតែចោតប្រកាន់ចាប់គេឃុំខ្លួនតម្រាំនឹងសិទ្ធិបុគ្គលរបស់គេហ្នឹងទោះបីថានៅក្នុងមន្ទីរឃុំឃាំងក៏គ្មានច្បាប់ណាមួយដែលតម្រូវឲ្យដាក់កាមេរ៉ាថតសកម្មភាពរូបភាពគេនឹងថតសម្លេងកាលពីដើមសប្តាហ៍កន្លងទៅនេះសកម្មជនមេដាធម្មជាតិ2នាក់ត្រូវបានតុលាការខេត្តកោះកុងសម្រេចឃុំខ្លួនដាក់ពន្ធនាគារបណ្ដោះអាសន្នក្រោយពីអ្នកទាំងពីរត្រូវបានក្រុមហ៊ុនរបស់លោកអុកញ៉ាលីយ៉ុងផាត់ប្តឹងឲ្យអាជ្ញាធរឃាត់ខ្លួននៅពេលជិះទូកថតរូបនិងវីដេអូកប៉ាល់ដឹកសាច់ស៊ីលីកា2គ្រឿងនៅក្នុងលំហសមុទ្រនៅស្រុកគិរីសាគរខេត្តកោះកុងតែកតិនទៅនឹងភាពមិនប្រក្រតីនៃការនាំចេញខ្សាច់ស៊ីលីកាឬក៏ខ្សាច់សទៅកោះតៃវ៉ាន់ចំនួនជាង1លានតោនដែលគិតជាទឹកប្រាក់ជាង$30លានអាមេរិកក្រុមមេធាវីការពារក្តីលោកកម្មសខាកាលពីថ្ងៃទី15ខែកញ្ញាកន្លងទៅនេះបានដាក់ពាក្យស្នើសុំទៅចក្រមស៊ើបសួរតុលាការក្រុងភ្នំពេញលោកគីរិទ្ធីឲ្យដកកាមេរ៉ាសុវត្ថិភាពនិងឧបករណ៍ស្រូបសំឡេងចេញពីបន្ទប់ឃុំឃាំងដោយមេធាវីអះអាងថាការអនុវត្តបែបនេះគឺផ្ទុយទៅនឹងរដ្ឋធម្មនុញ្ញផងផ្ទុយច្បាប់ស្តីពីពន្ធនាគារផងនិងផ្ទុយទៅនឹងក្រមនីតិវិធីព្រហ្មទណ្ឌផងពួកគាត់ក៏បានស្នើសុំឲ្យលោកកម្មសខាបានស្ដាប់វិទ្យុព្រមទាំងស្នើអនុញ្ញាតឲ្យក្រុមមេធាវីយកឯកសារច្បាប់និងសំណុំរឿងចូលជួបពិគ្រោះយោបល់រវាងមេធាវីនិងកូនក្តីផងដែរកាលពីថ្ងៃទី11ខែកញ្ញាកន្លងទៅនេះក្រុមមេធាវីរបស់លោកកម្មសខាក៏បានប្តឹងសុំតុលាការឲ្យសម្រេចឲ្យលោកកម្មសខានៅក្រៅឃុំជាបណ្ដោះអាសន្នសភាស៊ើបសួរស្លាវធរនឹងបើកសវនាការនៅថ្ងៃទី26ខែកញ្ញាខាងមុខនេះជុំវិញបណ្ដឹងប្រឆាំងដោយការឃុំខ្លួនលោកកម្មសខាខ្ញុំបាទមុងណារ៉េតអាស៊ីសេរីពីរដ្ឋធានី Washington បាទលោកនាងកំពុងតាមដានស្ដាប់កម្មវិធីផ្សាយរបស់វិទ្យុអាស៊ីសេរីផ្សាយចេញពីរដ្ឋធានី Washington វិទ្យុអាស៊ីសេរីពេលនេះកំពុងតែកែច្នៃរបៀបធ្វើការរបស់ខ្លួនដើម្បីតម្រូវទៅតាមស្ថានភាពជាក់ស្ដែងដែលកំពុងកើតមានឡើងមកលើក្រុមការងារយើងតែទោះជាយ៉ាងណាយើងជឿជាក់ថាយើងនឹងជំនះបាននូវឧបសគ្គទាំងនេះហើយយើងនឹងបន្តបេសកកម្មផ្សាយជូនព័ត៌មានដែលមិនលំអៀង
និងដែលមានប្រយោជន៍ជូនដល់ប្រជាពលរដ្ឋខ្មែរទាំងអស់អាស៊ីសេរីសម្រាប់ចិត្តយ៉ាងច្បាស់លាស់ថានឹងឈរលើការនៃការបន្តបេសកកម្មចម្បងនៅក្នុងប្រទេសកម្ពុជាបច្ចុប្បន្ននេះឲ្យបានច្រើនជាងពេលណាទាំងអស់ដើម្បីបោះជំហានទៅមុខធ្វើជាប្រតិបត្តិបំភ្លឺផ្លូវទោះជាយើងស្ថិតនៅក្នុងដំណាក់កាលខ្មៅងងឹតបែបនេះក៏ដោយវិទ្យុអាស៊ីសេរីនឹងបន្តរាយការណ៍លើបញ្ហានិងព្រឹត្តិការណ៍នានាដែលកើតមានឡើងនៅក្នុងសង្គមកម្ពុជាហើយនឹងបន្តផ្សព្វផ្សាយកម្មវិធីផ្សាយសេចក្តីរាយការណ៍និងព័ត៌មាននានានៅលើរលកធាតុអាកាសវិទ្យុកម្រិតទាបនិងលើបណ្ដាញសង្គម Facebook, YouTube និងគេហទំព័ររបស់យើងដែលមានអាសយដ្ឋាន www.rfa.org/ ខ្មែរជាបន្តទៅទៀតឆ្លៀតនៅក្នុងឱកាសនេះយើងខ្ញុំសូមថ្លែងអំណរគុណដល់លោកនាងកញ្ញាដែលបានធ្វើដំណើរជាមួយយើងខ្ញុំអស់រយៈពេល20ឆ្នាំកន្លងមកនេះយើងនឹងរួមដំណើរជាមួយគ្នាតទៅមុខទៀតដោយដែលប្រវត្តិសាស្ត្របានចារទុករួចមកហើយថាជនផ្ដាច់ការអាចឡើងកាន់អំណាចហើយបង្ខំឲ្យប្រជាពលរដ្ឋនៅក្នុងប្រទេសរបស់ពួកគេអនុវត្តតាមអ្វីដែលពួកគេចង់បានប៉ុន្តែនៅទីបំផុតទៅការពិតនឹងនៅតែឈ្នះដដែលបាទតុលាការខេត្តបន្ទាយមានជ័យសម្រាប់ឃុំខ្លួនស្ត្រីម្នាក់ឈ្មោះមឿនលីហួរពីបទជេរប្រមាថជាសាធារណៈនិងញុះញង់ឲ្យមានការរើសអើងក្រោយពីស្ត្រីរូបនោះបានបង្ហោះសារជេរប្រមាថព្រះមហាក្សត្រខ្មែរព្រះបាទនរោត្តមសីហមុនីព្រះមហាក្សត្រីនរោត្តមមុនិនាថសីហនុនិងលោកនាយករដ្ឋមន្ត្រីហ៊ុនសែនតាមបណ្ដាញសង្គម Facebook ស្ត្រីវ័យ20ឆ្នាំរូបនេះមានមុខរបរជាអ្នកលក់បន្លែផ្លែឈើនៅផ្សាររងឃ្លឿប្រទេសថៃស្នាក់នៅភូមិច័ន្ទគិរីសង្កាត់ប៉ោយប៉ែតក្រុងប៉ោយប៉ែតខេត្តបន្ទាយមានជ័យត្រូវបានអាជ្ញាធរឃាត់ខ្លួនកាលពីថ្ងៃទី15ខែកញ្ញាឆ្នាំ2017កន្លងទៅនេះបន្ទាប់ពីនាងបានបង្ហោះរូបភាពជេរប្រមាថធ្ងន់ធ្ងរនៅលើបណ្ដាញសង្គម Facebook ដែលដាក់ឈ្មោះថាជលសាយនានាងកូនពៅស៊ីអារម្មណ៍នៅក្នុងរូបភាពមួយដែលនាងបានបង្ហោះកាលពីថ្ងៃទី21ខែកុម្ភៈបានដាក់រូបលោកហ៊ុនសែនហើយស្ត្រីនេះសរសេរថាឲ្យខ្លៅដឹកនាំរាជយំពេញស្រុកមានបណ្ឌិតមហាថោកលោកក្បាលឲ្យខ្លៅសារព័ត៌មានស្និទ្ធនឹងរដ្ឋាភិបាល Fresh News រាយការណ៍ថាស្ត្រីឈ្មោះមឿនលីហួរបានសារភាពថានាងធ្វើដូច្នេះតាមការណែនាំរបស់ឈ្មោះអៀកំស្រេងដែលអ្នកប្រើប្រាស់បណ្ដាញសង្គម Facebook ដឹងថាជាបរិសុទ្ធខ្មែររស់នៅប្រទេសអូស្ត្រាលីនិងជាអ្នកដែលតែងតែជេរប្រមាថលោកហ៊ុនសែននិងក្រុមមន្ត្រីគណៈបកប្រជាជនកម្ពុជាដែលឥតសំចៃមាត់ដោយការបង្គាប់ឲ្យឃុំខ្លួនរបស់លោកជួនវណ្ណៈចៅក្រមស៊ើបសួរនៃសាលាដំបងខេត្តបន្ទាយមានជ័យសម្រេចថាស្ត្រីរូបនេះត្រូវបានដាក់ឲ្យស្ថិតនៅក្រោមការពិនិត្យពីបទជេរប្រមាថជាសាធារណៈនិងញុះញង់ឲ្យមានការរើសអើងប្រព្រឹត្តនៅក្រុងប៉ោយប៉ែតខេត្តបន្ទាយមានជ័យកាលពីថ្ងៃទី11និងទី12ខែកុម្ភៈនិងនៅថ្ងៃទី1ខែមីនាឆ្នាំ2017ចៅក្រមស៊ើបសួរនៃសាលាដំបងខេត្តបន្ទាយមានជ័យលោកជួនវណ្ណៈបានបង្គាប់ឲ្យប្រធានពន្ធនាគារខេត្តបន្ទាយមានជ័យឃុំខ្លួនស្ត្រីរូបនេះជាបណ្ដោះអាសន្នចាប់ពីថ្ងៃទី17ខែកញ្ញារហូតទាល់តែមានបទបញ្ជាថ្មីសម្រាប់ផ្សេងពីនេះបាទលោកនាងទើបបានស្ដាប់ព័ត៌មានប្រចាំថ្ងៃរបស់វិទ្យុអាស៊ីសេរីដែលរៀបចំជូននៅខ្ញុំបាទសេកបណ្ឌិតពីរដ្ឋធានីវ៉ាស៊ីនតោនសូមអញ្ជើញអស់លោកនាងរងចាំស្ដាប់សេចក្តីរាយការណ៍ពុស្ដាផ្សេងៗទៀតនៃកម្មវិធីផ្សាយរបស់យើងខ្ញុំនាពេលបន្តិចទៀតនេះលោកនាងកញ្ញានិងប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីនៅក្នុងកម្មវិធីផ្សាយជាបន្តទៅទៀតនេះយើងខ្ញុំមានបទសម្ភាសន៍និងសេចក្តីរាយការណ៍ពុស្ដាផ្ដោតអំពីអ្នកវិភាគបញ្ហាសង្គមបង្ហាញពីវិបត្តិដែលអាចកើតមានក្នុងសង្គមបើមានការដាក់សម្ពាធពីអន្តរជាតិធ្ងន់ធ្ងរជនជាតិដើមភាគតិចហួសចិត្តក្រោយដឹងថារដ្ឋាភិបាលបានរឹតបន្តឹងសេរីភាពសារព័ត៌មានឯករាជ្យពលរដ្ឋភូមិត្រាចចង់ឲ្យមន្ត្រីរដ្ឋាភិបាលនិងអង្គការក្រៅរដ្ឋាភិបាលជួយផ្ដល់ពូជត្រីសម្រាប់អភិរក្សនៅតាមកសិនរបស់ប្រាសាទចៅស្រីវិបុលហើយនៅtrongកម្មវិធីលោកនាងនឹងបានស្ដាប់ព័ត៌មានបញ្ចប់សូមអញ្ជើញលោកនាងស្ដាប់ការផ្សាយរបស់យើងខ្ញុំជាបន្តទៀតដោយមេត្រីបទសម្ភាសន៍បាទលោកនាងជាទីមេត្រីសហរដ្ឋអាមេរិកថ្មីនេះបានសម្រេចដាក់ទណ្ឌកម្មមិនចេញទិដ្ឋាការធ្វើដំណើរដល់មន្ត្រីការទូតជាន់ខ្ពស់នៃក្រសួងការបរទេសនិងក្រុមគ្រួសាររបស់ពួកគេនិងការដាក់សម្ពាធពីបណ្ដាប្រទេសផ្សេងទៀតមកលើរដ្ឋាភិបាលកម្ពុជាឲ្យគោរពសិទ្ធិមនុស្សនិងលទ្ធិប្រជាធិបតេយ្យឲ្យបានជាប់ជួនអ្នកស្រាវជ្រាវការអភិវឌ្ឍសង្គមមើលឃើញថាវិបត្តិនឹងអាចកើតមានក្នុងសង្គមបើសិនការដាក់សម្ពាធពីអន្តរជាតិនេះ
ចេះតែរីករាលដាលធ្ងន់ធ្ងរទៅនោះប៉ុន្តែមន្ត្រីជាន់ខ្ពស់របស់រដ្ឋាភិបាលអះអាងថាការដាក់សម្ពាធរបស់អន្តរជាតិនឹងមិនមានឥទ្ធិពលអ្វីមកលើកម្ពុជានោះឡើយសូមលោកនាងស្ដាប់បទសម្ភាសន៍របស់លោកជុនច័ន្ទបុត្រជាមួយលោកបណ្ឌិតមាសនេះជំវិញបញ្ហានេះដូចតទៅខ្ញុំបាទសូមជម្រាបសួរលោកបណ្ឌិតមាសនេះបាទសូមជម្រាបសួរបាទលោកជុនច័ន្ទបុត្របាទលោកបានជ្រាបហើយក្នុងរយៈពេលថ្មីកន្លងមកនេះសហរដ្ឋអាមេរិកប្រកាសថានឹងដាក់ទណ្ឌកម្មផ្នែកវីសានិងមិនចេញវីសាទៅឲ្យមន្ត្រីរបស់ក្រសួងការបរទេសចាប់ពីឋានៈអគ្គនាយករហូតទៅដល់ថ្នាក់កំពូលហើយគ្រួសាររបស់គេក៏ដាក់ទណ្ឌកម្មសេដ្ឋកិច្ចដែរហើយពីម្សិលមិញថ្ងៃនេះយើងបានឮលោកសំរងស៊ីដែលជាអតីតប្រធានគណៈបកសង្គ្រោះជាតិនឹងក៏បានមានចលនាសម្បើមណាស់ក្នុងការដែលឲ្យមានការដាក់ទណ្ឌកម្មសេដ្ឋកិច្ចឲ្យមកលើប្រទេសកម្ពុជាជាដើមតើលោកយល់ថាពេលនេះដំណាក់កាលនេះសហគមន៍អន្តរជាតិគួរធ្វើបែបណាចំពោះប្រទេសកម្ពុជាដើម្បីឲ្យងាកទៅរកប្រជាធិបតេយ្យវិញដើម្បីអនុញ្ញាតឲ្យមានលំហសេរីភាពផ្នែកសិទ្ធិសារព័ត៌មានឬមួយក៏ការងារប្រតិបត្តិការរបស់អង្គការសង្គមស៊ីវិលរបស់គណៈបកនយោបាយជាដើមសូមអញ្ជើញលោកបណ្ឌិតបាទបាទសូមជាមើលអំពីទណ្ឌកម្មនៃការរឹតបន្តឹងឬក៏ដាក់កម្រិតជំនាញទឹកថាការចូលទៅសហរដ្ឋអាមេរិករបស់មន្ត្រីជាន់ខ្ពស់ក្រសួងការបរទេសនេះជារឿងដែលក្នុងពេលនឹងសន្តិភាពអន្តរជាតិជំនាញស្ថានភាពនយោបាយដែលជារឿងផ្លាត់នៅក្នុងពេលថ្មីនេះបាទព្រោះយើងមើលពីការដាក់កម្រិតទៅលើរដ្ឋការទៅលើក្រសួងការបរទេសនេះគឺវាពាក់ព័ន្ធទៅនឹងតែកម្ពុជាសម្រាប់យកនៅបងពលរដ្ឋខ្មែរយើងដែលមានជាប់ទុកទាន់នៅសហរដ្ឋអាមេរិកហើយត្រូវបញ្ជូនមកប្រទេសកម្ពុជាវិញហ្នឹងគឺប្រទេសកម្ពុជាបានបដិសេធឬក៏សុំពជាពេលដើម្បីធ្វើការបញ្ជែកគ្នាឬក៏ចរចាគ្នាបានអញ្ចឹងរឿងនេះវាជារឿងដាច់ដោយឡែកវាគ្រាន់តែការរឹតបន្តឹងនេះគឺក៏ទណ្ឌកម្មនេះវាកើតឡើងនៅចំពេលគ្នាបាទស្ថានភាពនយោបាយបាទជួនពេលគ្នាដែលស្ថានភាពនយោបាយនៅប្រទេសកម្ពុជានេះវាកាន់តែភាពបន្តទៅបាទនេះគឺប៉ុន្តែវាជារឿងពីរដាច់ពីគ្នាបាទហើយជារឿងទណ្ឌកម្មសេដ្ឋកិច្ចឬក៏ពាណិជ្ជកម្មអីនោះអានោះបានវាទាក់ទងផ្ទាល់ទៅជាមួយនឹងរឿងស្ថានភាពវិវត្តរបស់នយោបាយក្នុងប្រទេសកម្ពុជាបច្ចុប្បន្នបាទប៉ុន្តែយ៉ាងណាក៏ដោយចុះលោកបណ្ឌិតថាតើសភាពការនៅពេលនេះសហគមន៍អន្តរជាតិធ្វើអីបានខ្លះប្រជាពលរដ្ឋខ្មែរនៅក្នុងប្រទេសធ្វើអីបានខ្លះឬមួយក៏ប្រជាពលរដ្ឋខ្មែរមិនគួរងាកទៅនឹងការធ្វើអន្តរាគមន៍របស់សហគមន៍អន្តរជាតិទេឬមួយក៏យ៉ាងណាលោកអាចផ្ដល់យោបល់បានទេក្នុងរយៈពេលដ៏តានតឹងបែបនេះបើជាយើងស្ដាប់អំពីអ្វីដែលជាសេចក្តីប្រកាសរបស់អ្នកនាំពាក្យរដ្ឋាភិបាលគឺលោកបានអះអាងថាការដាក់ទណ្ឌកម្មទាំងឡាយណារបស់អន្តរជាតិនៅក្នុងពេលនេះឬក៏សម្ពាធទាំងឡាយណានោះនឹងមិនអាចមានប្រសិទ្ធភាពមកលើអ្វីដែលជាដំណើរការធម្មតារបស់រដ្ឋាភិបាលបាទនៅត្រង់នេះខ្ញុំគិតថាអ្វីដែលជាការអះអាងរបស់រដ្ឋាភិបាលខ្ញុំគិតថាអាចត្រូវហើយក៏អាចខុសដែរបាទអាចត្រូវត្រង់ថាយើងបានមើលអំពីដំណើរវិវត្តថាកម្ពុជាចាប់ផ្ដើមងាកមករកមហាមិត្តចិនហ្នឹងតាំងពីពេលណាមកបាទតែនោះយើងនៅចាំអ្វីដែលយើងឃើញច្បាស់មែនទែនចាប់ផ្ដើមចេញសញ្ញាច្បាស់មែនទែនគឺនៅពេលដែលកម្ពុជាដឹកនាំជាប្រធានអាស៊ានហើយនៅក្នុងការប្រជែកគ្នាទាក់ទងនឹងរឿងសមុទ្រចិននោះយើងឃើញថាប្រទេសកម្ពុជាបានឈរច្បាស់មកនៅខាងចិនបាទតែនោះយើងគាត់នៅឆ្ងល់ថាតើកម្ពុជាដែលស្អៀងឬក៏ប្តីខ្លួនប្រចិនទេនោះបំណងដើម្បីអីបាទប៉ុន្តែក្រោយមកតាមការយល់ឃើញរបស់ខ្ញុំយើងសង្កេតឃើញថារហូតមកដល់មុនឆ្នាំ2007 2008ពេលនោះស្ថានភាពនៃថវិកាជាតិរបស់កម្ពុជានឹងនៅតែមានការពិបាកគឺប្រមាណស្ទើរតែពាក់កណ្ដាលនៅតែពឹងពីប្រចាំប្រទេសនៅឡើយបាទតែនោះយើងឃើញថាការទទួលជំនួយពីប្រចាំប្រទេសនៅពេលនេះគឺមានការត្រួតពិនិត្យដូចជាមានការប្រជុំប្រចាំឆ្នាំហើយគេឲ្យរដ្ឋាភិបាលកម្ពុជានេះចាប់ផ្ដើមធ្វើការរាយការណ៍ជាទៀងទាត់ទៅលើការវិវត្តទាំងឡាយនៃទាក់ទងនឹងការប្រើប្រាស់ជំនួយបាទហើយពេលនោះគឺយើងឃើញថារដ្ឋាភិបាលកម្ពុជានឹងគឺមិនសូវសប្បាយចិត្តទេនៅក្នុងការត្រួតពិនិត្យលើថវិកាជាតិទាំងអស់ហ្នឹងបាទអញ្ចឹងបានជាយើងចាប់ផ្ដើមសង្កេតឃើញនៅវិធីសាស្ត្រថ្មីដែលរដ្ឋាភិបាលកម្ពុជាប្រើពេលនេះគឺការចាប់ផ្ដើមងាកមករកចិន
ដោយសង្ឃឹមថាថាវិការពីប្រទេសចិនជាថាវិការងាយរកហើយក៏មិនទទួលនៅលក្ខខណ្ឌផ្សេងដែលដូចតែប្រចាំប្រទេសបានដាក់ឲ្យប្រទេសតាមតាមពិសេសគឺសម្រាប់ភាពអនិច្ចនៃភាពនេះគឺវាមានភាពខុសគ្នាស្រឡះរវាងថាវិការដែលផ្ដល់ដល់ប្រចាំប្រទេសគឺគេតែងតែទឹកបន្តឹងទៅលើតម្លាភាពហើយនឹងចលនាភាពបាទប៉ុន្តែសម្រាប់ថាវិការសម្រាប់ប្រទេសចិននេះងាយយកហើយចិនក៏មិនទៅជាខ្វល់ខ្វាយអំពីរឿងលក្ខខណ្ឌអីផ្សេងដែរបាទអញ្ចឹងពេលនោះក៏យើងឃើញថាប្រតិចម្ដងក៏រដ្ឋាភិបាលកម្ពុជានេះគឺមើលទៅបំណងជាផ្លេចមករកចិននឹងកាន់តែច្រើនឡើងដោយគិតថាការយកថវិកាពីចិនវានឹងអាចមានងាយស្រួលនៅក្នុងការប្រើប្រាស់ជាងហើយជាងការទ្រាំរស់នៅក្រោមលក្ខខណ្ឌនៃថវិកាដែលផ្ដល់ពីប្រចាំប្រទេសបាទលោកបណ្ឌិតនៅពេលដែលខ្ញុំធ្លាប់ជជែកពិភាក្សាជាមួយលោកកន្លងមកលោកតែងតែលើកយកប្រវត្តិសាស្ត្រយកមករាយរាប់ច្រើនណាស់លោកច្រើននិយាយលោកច្រើនមានប្រសាសន៍ថាកម្ពុជាគឺច្រើនតែដើរជាន់ប្រវត្តិសាស្ត្រចាស់ហើយថ្មីនេះលោកនាយករដ្ឋមន្ត្រីហ៊ុនសែនក៏បានលើកឡើងដែរថាលោកមិនចង់ឲ្យប្រទេសកម្ពុជាដើរជាន់ប្រវត្តិសាស្ត្រចាស់ក៏ប៉ុន្តែការដែលលើកឡើងរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែននៅពេលថ្មីថាមិនចង់ដើរប្រវត្តិសាស្ត្រចាស់នេះគឺថាគឺលោកចោទទៅលើសហរដ្ឋអាមេរិកថាគឺសហរដ្ឋអាមេរិកនឹងហើយដែលទម្លាក់គ្រាប់បែកនៅប្រទេសកម្ពុជាអីជាដើមក៏ប៉ុន្តែខ្ញុំចង់បានយោបល់ពីលោកបណ្ឌិតទៅវិញតើការជាន់ប្រវត្តិសាស្ត្រចាស់នេះយើងរំលឹកឡើងវិញពីឆ្នាំ60ផ្លាយគឺថាមេដឹកនាំកម្ពុជាសម័យនោះគឺថាងាកទៅតោងដៃចិនងាកទៅតោងដៃកូរ៉េខាងជើងហើយបានបើកផ្លូវឲ្យវៀតណាមខាងជើងមានពួកយេកុងនឹងគឺថាបើកផ្លូវឲ្យមកដើម្បីយកទឹកដីកម្ពុជានឹងដើម្បីបកកសង្គ្រាមអីជាដើមវាយទៅម្ខាងទៀតអីជាដើមហើយក៏មានការបច្ចេះឲ្យវាយស្ថានទូតអាមេរិកអីជាដើមហើយទីបំផុតទៅក៏ប្រទេសយើងក៏ធ្លាក់ហិនហោចមកដល់ពេលនេះមកតើលោកបណ្ឌិតយល់ឃើញថាតើសភាពការពេលនេះការដែលមានពន្យុះឲ្យយុវជនដែលស៊ីឈ្នួលធ្វើបាតកម្មនឹងវាយស្ថានទូតអីជាដើមធ្វើត្បិតតែមិនទាន់វាយជាដើមមិនទាន់វាយក៏ដោយយើងធ្លាប់ឮហើយលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានពន្យល់ឲ្យយុវជននឹងត្រៀមខ្លួនក្នុងការធ្វើបាតកម្មក្នុងការវាយប្រឆាំងនឹងជនបរទេសដែលឈ្លានពានធ្វើត្បិតតែលោកមិនបញ្ជាក់ថាប្រទេសណាក៏ដោយចុះក៏ប៉ុន្តែក៏យើងដឹងថាពេលនេះលោកកំពុងតែប្រឈមមុខជាមួយសហរដ្ឋអាមេរិកតើអ្នកដឹកនាំសម័យនេះសំណួររបស់ខ្ញុំបាទដឹកនាំពេលនេះតើកំពុងតែដឹកនាំប្រទេសឲ្យទៅកន្លងចាស់ដែរទេងាកទៅខាងចិនម្ខាងហើយម្ខាងទៀតគឺបានប្រយោជន៍ពីខាងចិនដោយលោកបណ្ឌិតរៀបរាប់មិញអញ្ចឹងហើយបន្ទាប់មកទៀតក៏ប្រយុទ្ធប្រឆាំងញុះញង់ពលរដ្ឋញុះញង់ប្រជាជនដើម្បីឲ្យទៅប្រឆាំងនឹងលោកខាងលិចម្ខាងទៀតនឹងតើបើសិនជាដំណើរការនឹងអាចសម្រេចទៅបានដូចដែលមេដឹកនាំកំពុងតែអនុវត្តរាល់ថ្ងៃតើប្រទេសកម្ពុជាយើងនឹងអាចធ្លាក់ចុះទៅមហន្តរាយដូចដែលសម័យនឹងកើតឡើងដែរឬមួយក៏យ៉ាងណាទៅវិញលោកបណ្ឌិតហើយធ្វើយ៉ាងណាដើម្បីបញ្ជៀសសាច់រឿងនេះដើម្បីកុំឲ្យជាន់ដានប្រវត្តិសាស្ត្របានបាទប្រហែលជាការយល់ឃើញរបស់រដ្ឋាភិបាលហើយនឹងការយល់ឃើញរបស់ខ្ញុំមានភាពខុសគ្នាបន្តិចបាទត្រង់ថាតើយើងទៅថ្ងៃយើងបានដើរជាន់បានចាស់ឬក៏យើងមិនដើរមិនជាន់បាទតែខ្ញុំក៏នៅចាំបានថានៅវិបត្តិទៅផ្ទៃក្នុងរបស់រាជរដ្ឋាភិបាលកម្ពុជាកាលពីទសវត្សរ៍ចុងឆ្នាំ60ពិសេសនៅក្នុង67តាមខ្ញុំចាំគឺចាប់ផ្ដើមពាក្យមួយម៉ាត់គឺពាក្យថាក្បត់ជាតិបាទគឺនៅពេលនោះយើងឃើញថាខ្មែរមានខ្មែរសខ្មែរខៀវហើយមានខ្មែរក្រហមក្រោយមកទៀតបាទអញ្ចឹងពាក្យក្បត់ជាតិនោះបានត្រូវរដ្ឋាភិបាលយកមកប្រើដើម្បីសាច់ជះដាក់គ្នាទៅវិញទៅមកដែលជាបងប្អូនឃើញច្រើនមានរហូតទៅដល់យកទៅមានទុកប្រហារជីវិតនៅកពាំងកលឹងដូចជាអិនដូចអីហ្នឹងហើយប្រហែលអ្នកទៀតរត់ចោលស្រឹកបាទទៅនោះគឺជាពេលដែលកម្ពុជាចាប់ផ្ដើមមានវិបត្តិផ្ទៃក្នុងបាទហើយនៅក្នុងអំឡុងពេលគឺសម្ដេចសៀននោះព្រះអង្គចាប់ផ្ដើមមានបង្ហាញនៅការបញ្ជាចិត្តជាមួយនឹងសហរដ្ឋអាមេរិកដោយពេលនោះគឺសង្គ្រាមដែលកើតឡើងនៅក្នុងប្រទេសកម្ពុជានឹងបានចាប់ផ្ដើមរាលដាលចូលនៅខាងខេត្តស្វាយរៀងហើយការរាលដាលចូលនោះគឺដោយសារតែពេលនោះគឺយើងឃើញថាមានកងទ័ពពីកងច្រើនម៉ឺននាក់ណាដែលគេហៅថាជាកងទ័ពវៀតណាមខាងជើងនោះបានមកនៅក្នុងទីតាំងទឹកដីកម្ពុជានឹងរួចទៅហើយបាទអញ្ចឹងបាទវាកើតមានចាប់ផ្ដើមមានការមិនសប្បាយចិត្តពីក្នុង
មន្ត្រីជាន់ខ្ពស់របស់រាជរដ្ឋាភិបាលសង្គមរាជនិយមនៅកាលពេលនោះបាទប៉ុន្តែអ្វីដែលខ្ញុំចង់បញ្ជាក់នៅពេលនេះគឺនៅក្រោយពេលដែលសម្ដេចជាលោកចាប់ផ្ដើមមានការរំភាចចិត្តជាមួយសហរដ្ឋអាមេរិករហូតដល់ផ្ដាច់ចំណងកិច្ចការទូតនេះគឺពេលនោះសេដ្ឋកិច្ចខ្មែរគឺធ្លាក់ធ្ងន់មែនទេគឺធ្លាក់រហូតដល់ស្ទើរតែរកប្រាក់បាយឲ្យមន្ត្រីរាជការមិនបានបាទអញ្ចឹងនៅក្នុងពេលនោះគឺជំរឿនរបស់ព្រះអង្គគឺមិនមានអីក្រៅពីងាកទៅពឹងទៅលើមហាមិត្តចិនទេបាទហើយនៅក្នុងអំឡុងនោះក៏ចិននឹងបានមានកិច្ចកុងត្រាជាមួយនឹងរដ្ឋាភិបាលកម្ពុជានឹងគឺដើម្បីជួយឧបត្ថម្ភដល់កងទ័ពវៀតកុងឬកងទ័ពវៀតណាមដែលស្នាក់នៅក្នុងប្រទេសកម្ពុជានោះនៅតាមភូមិស្រុករបស់ខ្ញុំនឹងក៏មាននៅច្រើនដែរនៅខាងខេត្តស្វាយរៀងបាទហើយនៅពេលនោះយើងឃើញថាអ្វីដែលជាបំពង់អុកស៊ីហ្សែនដែលឲ្យខ្មែររស់ពេលនោះគឺមានតែជំនួយពីប្រទេសចិនទេបាទក៏ប៉ុន្តែខ្ញុំមានការជជែកពីច្រើនជាមួយនឹងអ្នកដែលធ្លាប់រៀនបានស៊ីជម្រៅទៅលើនយោបាយចិនហ្នឹងហើយប្រៀបធៀបជាមួយអ្វីដែលយើងជួបប្រទះការទស្សវត្សឆ្នាំ60នេះគឺប្រទេសចិនគឺមាននយោបាយមួយគឺមិនប្រកាន់ថាឆ្មានឹងសឬឆ្មានឹងខ្មៅទេឲ្យតែឆ្មានឹងទៅចាប់កដោអានេះជារឿងមួយបាទប៉ុន្តែអ្វីដែលចិនមិនពេញចិត្តនោះគឺចិនមិនទៅចូលចិត្តឆ្មាឈ្មោលបានន័យថាជាឆ្មាដែលចូលចិត្តទៅមកផ្ទះអីបានមកផ្លែតចឹងទៅរបាយដល់អីបានទីហើយក៏វិលទៅរកកន្លែងផ្សេងវិញចឹងឬក៏មកផ្ទះម្ដងហ្នឹងគឺជាការមកខំគ្នាឯងឆ្មាឈ្មោះគ្នានេះឆ្លោះគ្នាពេញផ្ទះចឹងទៅហើយក៏ទៅបាត់វិញណាអានេះជារឿងមួយដែលយើងគិតហើយខ្ញុំមិនមែនប្រៀបធៀបថារដ្ឋាភិបាលនៅក្នុងទសវត្សរ៍ឆ្នាំ60ជាឆ្មាឈ្មោះទេប៉ុន្តែអ្វីដែលខ្ញុំនៅចាំហើយឆ្ងល់គឺថានៅពេលដែលមុនការកើតសង្គ្រាមឆ្នាំ70យើងឃើញថាទំនាក់ទំនងរវាងរដ្ឋាភិបាលកម្ពុជានិងមហាមិត្តចិនគឺមានភាពអបអរមែនទែនប៉ុន្តែរឿងដែលឆ្ងល់ត្រង់ថាចុះហេតុអីក៏នៅពេលដែលខ្មែរក្រហមឡើងកាន់អំណាចវាស្រាប់តែចិននឹងបណ្ដោយឲ្យខ្មែរក្រហមនោះធ្វើការឃុំឃាំងសម្ដេចតាមនៅក្នុងរាជវាំងក្នុងអំឡុងពេលជាង3ឆ្នាំហ្នឹងដែលយើងគិតថាចុះហេតុអីក៏ចិនមិនគ្រប់គ្រងសម្ដេចតាតទៅទៀតបែរទៅគ្រប់គ្រងខ្មែរក្រហមទៅវិញបានអញ្ចឹងអានេះវាជារឿងមួយដែលនៅតែជាចម្ងល់របស់ខ្ញុំនៅឡើយបាទហើយខ្ញុំជជែកជាមួយនឹងអ្នកដែលមានជំនាញខាងនយោបាយប្រទេសចិននេះគឺគាត់បានត្រឹមថាពយល់ថាចិនមិនសូវចូលចិត្តទេជាមួយនឹងឆ្មាឈ្មោលក៏ប៉ុន្តែឆ្មាសក៏ដោយឆ្មាខ្មៅក៏ដោយឲ្យក៏ដោយគឺចិនស្វាគមន៍ទាំងអស់ហើយពិសេសនៅពេលដែលសង្គមជាតិមួយដែលកំពុងតែត្រូវការជួយពីចិនបាទក៏ប៉ុន្តែលោកបណ្ឌិតតើសភាពការពេលនេះអាចនឹងជន់ដានប្រវត្តិសាស្ត្រដូចខាងដើមទេមេដឹកនាំបញ្យុប្រជាពលរដ្ឋឲ្យប្រឆាំងនឹងសហរដ្ឋអាមេរិកហើយទន្ទឹមងាកទៅចាប់ដៃចិនហើយទីបំផុតធ្វើឲ្យប្រទេសជាតិមានវិនាសកម្មតើប្រទេសជាតិអាចនឹងធ្វើទៅវិនាសកម្មទេហើយបើកំពុងតែជន់ដានចាស់ឈានទៅវិនាសកម្មដដែលតើយើងគួរធ្វើបែបណាហើយសម្រាប់រឿងជន់ដានចាស់ឬក៏មិនជន់ដានចាស់នេះខ្ញុំមិនទាន់ហ៊ានបកស្រាយទេក៏ប៉ុន្តែបើសិនជាយើងមើលអំពីជីវិតនៃប្រទេសកម្ពុជាពីឆ្នាំ1950ពិសេសគឺក្រោយពីពេលដែលយើងបានទទួលឯករាជ្យមកយើងបានធ្វើការទំនាក់ទំនងជាមួយមហាអំណាចទាំងអស់ដោយរលូនបាទអញ្ចឹងយើងឃើញថាសេដ្ឋកិច្ចរបស់ខ្មែរលឿនមែនទែនណាគឺប៉ុន្តែដល់ពេលយើងមកមានបញ្ហាគឺមានបញ្ហាត្រង់ថាយើងបោះបង់ចោលមហាអំណាចមួយហើយយើងទៅចាប់យកតែមហាអំណាចមួយទៀតបាទដែលតែឯងបាទដល់ចឹងទៅគឺខ្ញុំសង្កេតឃើញថានៅពេលដែលប្រទេសខ្មែរចាប់ផ្ដើមដើរផ្លូវហ្នឹងនយោបាយការបរទេសដើរផ្លូវហ្នឹងខ្មែរយើងច្រើនតែជួបប្រទះនៅវិបត្តិដូចជាទសវត្សរ៍ឆ្នាំ70-75នេះបាទនេះជារឿងមួយដែលយើងសង្កេតឃើញបាទហើយឥឡូវនេះយើងឃើញថាយើងទោះបីជាយើងមិនដើរជន់តាមចាស់ក៏យើងចាប់ផ្ដើមឃើញថាយើងហាក់ដូចជាមានភាពតក់កុហកក្នុងការងាកទៅរកចិនហើយយើងដោះដៃពីសហរដ្ឋអាមេរិកបាទអញ្ចឹងយើងរងចាំទៅតើផលវិបាកនេះវានឹងអាចមានកើតឡើងដោយរបៀបណាតែតាមប្រសាសន៍តាមការវិភាគរបស់លោកបណ្ឌិតវិញតើការប្រឆាំងនឹងអាមេរិកហើយងាកទៅរកចិននេះចំណេញឬខាតអ្វីខ្លះដល់ប្រទេសកម្ពុជារឿងដែលសំខាន់នោះបើយើងមើលពីអ្វីដែលអ្នកនាំពាក្យរដ្ឋាភិបាលបានអះអាងថាវាពិតមិនជាមានផលប៉ះពាល់អីទេមកដល់ដំណើរការរបស់រដ្ឋាភិបាលកម្ពុជានោះ
ខ្ញុំគិតថារឿងនេះជារឿងត្រូវដោយសារតែយើងសង្កេតឃើញចាប់ពីឆ្នាំ2016 17ដល់ពីដើម15មកយើងឃើញរដ្ឋាភិបាលកម្ពុជានឹងតាំងតែមានទំនោរកាន់តែច្រើនឡើងទៅរកប្រទេសចិនហើយពេលនោះក៏យើងឃើញថាជំនួយរបស់ប្រទេសចិនមកប្រទេសកម្ពុជារាប់ពាន់លានដុល្លារហ្នឹងក៏ចាប់អូចូលមកដែរហើយអ្វីដែលខ្ញុំបានកាលពី2ឆ្នាំមុនខ្ញុំបានគិតថាបើសិនណាជារដ្ឋាភិបាលកម្ពុជាទទួលបាននៅការបដិញ្ញាចិត្តពីចិនដើម្បីធ្វើម៉េចឲ្យរដ្ឋាភិបាលនេះអាចមានថវិកាគ្រប់គ្រាន់សម្រាប់គ្រប់គ្រងឬក៏សម្រាប់គ្រប់គ្រងរដ្ឋាភិបាលរហូតដល់ឆ្នាំ2018នោះខ្ញុំគិតថារដ្ឋាភិបាលកម្ពុជានឹងអាចងាកចេញពីប្រចាំប្រទេសនឹងកាន់តែឆ្ងាយទៅបាននេះខ្ញុំបានគិតតាំងពី2ឆ្នាំមុនហើយមកដល់ពេលនេះក៏តាមអ្វីដែលខ្ញុំតាមសង្គមមើលនេះថវិកាដែលបានទទួលពីចិននេះហាក់ដូចជាលំមគ្រប់គ្រាន់សម្រាប់ឲ្យរដ្ឋាភិបាលនឹងបានដំណើរការដល់មិនព្រួយបារម្ភចាប់ពីពេលនេះរហូតដល់បោះឆ្នោតឆ្នាំ2018ក៏ប៉ុន្តែរឿងមួយដែលខ្ញុំគិតថាអាចត្រូវឬអាចខុសដែលខ្ញុំតាមទីនោះគាត់ថាបើយើងមើលអំពីយុទ្ធសាស្ត្រដែលបានដើរអ្នកនយោបាយខ្មែរបានដើរនេះគឺវាអត់មានអីថ្មីទេវាគ្រាន់តែយុទ្ធសាស្ត្រនេះកាលពី15ឆ្នាំមុនអាចមានប្រសិទ្ធភាពប៉ុន្តែអាច15ឆ្នាំក្រោយនេះពិសេស2017វានឹងអាចមិនមានប្រសិទ្ធភាពឬក៏វាអាចផ្ដល់នៅផលអវិជ្ជមានត្រឡប់មកវិញក៏អាចថាបាននេះជារឿងមួយដែលខ្ញុំមើលត្រូវហើយនឹងវាបាទអញ្ចឹងមានន័យថាយើងនៅមានសង្ឃឹមនៅឡើយទេលោកបណ្ឌិតរឿងសង្ឃឹមខ្ញុំមើលសម្រាប់រដ្ឋាភិបាលគាត់ដូចជាមិនមានការព្រួយបារម្ភអីទេបើខ្ញុំមើលអំពីចំពោះប្រជាពលរដ្ឋខ្មែរវិញបាទសម្រាប់ប្រជាពលរដ្ឋខ្មែរនឹងដែលខ្ញុំបានជម្រាបជូនមកនេះគឺដោយសារតែបើសិនជាស្ថានភាពនេះវានៅតែធ្ងន់ធ្ងរហើយវានឹងអាចឈានចូលទៅរហូតទៅដល់មានការដាក់ទណ្ឌកម្មសេដ្ឋកិច្ចពីប្រចាំប្រទេសអីនោះគឺវានឹងអាចមានបញ្ហាធំច្រើនកើតឡើងពិសេសទៅលើសេដ្ឋកិច្ចហើយនៅសង្គមហើយបានតែខ្ញុំហ៊ាននិយាយចឹងព្រោះអីប្រទេសកម្ពុជាក្នុងឆ្នាំ2017វាខុសគ្នាពីប្រទេសកម្ពុជាកាលទសវត្សរ៍ឆ្នាំ90បាទដោយសារប្រទេសយើងមកដល់ពេលនេះគឺយើងគឺមានការវិវត្តនឹងលឿនហើយយើងដឹងថាសេដ្ឋកិច្ចយើងក៏មានស្ថិរភាពដែរប៉ុន្តែការមានសេដ្ឋកិច្ចនេះក៏ដោយសារតែយើងត្រូវការពឹងផ្អែកគ្នាទៅវិញទៅមកការរកស៊ីចូលគ្នាការនាំចេញចូលនឹងជាមួយនឹងប្រទេសដទៃទៀតក្នុងពិភពលោកដែរបាទអញ្ចឹងបើសិនណាជាស្ថានភាពនេះវានឹងនាំប្រទេសកម្ពុជាទៅដល់កន្លែងមួយដែលត្រូវបានអន្តរជាតិសង្គមអន្តរជាតិធ្វើដាក់កម្មនោះយើងនឹងមានផលប៉ះពាល់ទៅសេដ្ឋកិច្ចខ្ញុំលើកឧទាហរណ៍ជាក់ស្ដែងដូចជាប្រសិនបើយើងសប្តាហ៍ថ្ងៃនេះយើងឃើញថាផលិតផលនាំចេញរបស់យើងគឺមានតែ2មុខទេធំហើយ2មុខនេះបើយើងប្រៀបធៀបនៃការយើងមើលប្រៀបធៀបនៃការនាំចេញគឺយើងពឹងផ្អែកទៅលើអាមេរិកក៏នៅឆ្នាំ2016ដូចជាជិតទៅ3000លាន2800លានឯនោះបាទហើយបើក្នុងពាក់កណ្ដាលនៃ2017នេះយើងប្រមាណរហូតដល់1300លានឯនោះបាទអញ្ចឹងក្នុងលក្ខខណ្ឌដែលនោះបើសិនណាជាមានការកាត់បន្ថយឬក៏ការគម្រាមណាមួយដែលសហរដ្ឋអាមេរិកនឹងត្រូវធ្វើដើម្បីមិនទទួលនៅការទិញយករបស់ដែលនាំចេញឬក៏ផលិតផលនាំចេញនេះយើងនឹងអាចមានវាសនាមិនល្អខ្លះដល់កម្មកររោងចក្រដែលមានប្រមាណពី8 40នាក់ដែលកំពុងពឹងអាស្រ័យទៅលើការរស់នៅចេញពីការធ្វើការបានប្រាក់ខែពីរោងចក្របាទនេះជារឿងមួយដែលឧទាហរណ៍មួយដែលយើងអាចយកលើកយកមកនិយាយបានហើយបើសិនណាជាសហគមន៍អឺរ៉ុបនឹងធ្វើដូចគ្នាដែរនោះហើយជាយើងនឹងត្រូវជួបប្រទះនៅបញ្ហានឹងច្រើនទៀតហើយកាលណាបើសិនណាជាមានប៉ះពាល់ទៅដល់ការរស់នៅកម្មកររបស់កម្មកររោងចក្រនោះខ្ញុំគិតថាលទ្ធផលវានឹងអាចមានផលប៉ះពាល់ទៅលើប្រជាប្រិយភាពរបស់រដ្ឋាភិបាលបើសិនជាប្រទេសកម្ពុជាទៅរកការបោះឆ្នោតនៅ2018បានបាទបាទខ្ញុំបាទសូមអរគុណលោកបណ្ឌិតដែលតែងតែមកចូលរួមជាមួយនឹងកម្មវិធីរបស់យើងហើយយើងក៏នឹងអញ្ជើញលោកបណ្ឌិតផ្ទាល់តែម្ដងពីរដ្ឋធានី Washington ដោយលោកបណ្ឌិតបានជ្រាបហើយការិយាល័យរបស់យើងនៅភ្នំពេញបានផ្អាកជាបណ្ដោះអាសន្នបាទខ្ញុំបាទសង្ឃឹមថាលោកបណ្ឌិតនឹងចូលរួមជាមួយយើងទៅថ្ងៃមុខទៀតបាទខ្ញុំបាទសូមអរគុណហើយសូមជម្រាបលាទៅត្រឹមនេះសូមជម្រាបលាបាទអរគុណបាទ
លោកនាងទៅបានស្ដាប់បទសម្ភាសន៍រវាងលោកជុនច័ន្ទបុត្រជាមួយលោកបណ្ឌិតមីនីជុំវិញបញ្ហាការដាក់សម្ពាធពីសំណាក់អន្តរជាតិលើកម្ពុជាស្ដីពីការរំលោភសិទ្ធិមនុស្សសារព័ត៌មាននិងការបង្ក្រាបបកប្រឆាំងសេចក្តីរាយការណ៍ពិស្ដារបាទលោកអ្នកនាងជាទីមេត្រីជនជាតិដើមភាគតិចសម្ដែងការហួសចិត្តនៅគ្រាដឹងថារដ្ឋាភិបាលបានរឹតបន្តឹងសេរីភាពសារព័ត៌មានឯករាជ្យមួយចំនួនដែលផ្សព្វផ្សាយពីចំណុចអវិជ្ជមានរបស់រដ្ឋាភិបាលពួកគាត់ចាត់ទុកសារព័ត៌មានឯករាជ្យដូចជាវិទ្យុអាស៊ីសេរីនិងកាសែត The Cambodia Daily ជាដើមបានដើរតួនាទីសំខាន់រួមចំណែកអភិវឌ្ឍប្រទេសជាតិជាមួយរដ្ឋាភិបាលនិងពំនាំទុកកង្វល់របស់ពលរដ្ឋនៅមូលដ្ឋានផ្សព្វផ្សាយក្នុងបំណងឲ្យមានការដោះស្រាយជាវិជ្ជមានពីរដ្ឋធានី Washington លោកសេកបណ្ឌិតរាយការណ៍ជំវិញព័ត៌មាននេះជនជាតិដើមភាគតិចគួយរស់នៅឃុំខ្សែឫស្សីស្រុកថ្លាបរបាត់ខេត្តស្ទឹងត្រែងសម្ដែងការមិនសប្បាយចិត្តនៅគ្រាដែលរដ្ឋាភិបាលបានធ្វើទុកបុកម្នេញដល់សារព័ត៌មានឯករាជ្យមួយចំនួនដែលហ៊ាននិយាយរិះគន់ដោយផ្សាយអំពីចំណុចអវិជ្ជមានពីមន្ត្រីរដ្ឋាភិបាលដូចជាការបំផ្លាញធនធានធម្មជាតិវិបត្តិសង្គមនិងរឿងអយុត្តិធម៌ក្នុងសង្គមជាដើមជនជាតិដើមភាគតិចគួយលោកឋានវ៉នឲ្យដឹងនៅថ្ងៃទី17ខែកញ្ញាថាពលរដ្ឋមួយចំនួនបានដឹងព័ត៌មានក្នុងសង្គមតាមរយៈការស្ដាប់វិទ្យុអាស៊ីសេរីវិទ្យុសម្លេងសហរដ្ឋអាមេរិកច្រើនជាងការអានដោយសារតែប្រជាពលរដ្ឋនៅតាមជនបទភាគច្រើនមិនសូវចេះអក្សរលោកថាការស្ដាប់ព័ត៌មានផ្ដល់ប្រយោជន៍ច្រើនដល់ប្រជាពលរដ្ឋទាំងចំណេះដឹងការស្វែងយល់រឿងសង្គមនយោបាយនិងសេដ្ឋកិច្ចរបស់ប្រទេសជាតិក៏ប៉ុន្តែបច្ចុប្បន្នសារព័ត៌មានឯករាជ្យមួយចំនួនកំពុងតែត្រូវបានរដ្ឋាភិបាលធ្វើទុកបុកម្នេញទៅវិញដែលជាមូលហេតុនាំឲ្យមានការលំបាកដល់ប្រជាពលរដ្ឋរស់នៅក្នុងមូលដ្ឋានលែងទទួលបានព័ត៌មានពិតនៅក្នុងសង្គមពួកគេថាការបាត់ព័ត៌មាននេះបង្កឲ្យមន្ត្រីខិលខូចមួយចំនួនដែលធ្លាប់ប្រព្រឹត្តបទល្មើសដូចជាកាប់ព្រៃរានយកដីរាប់ពាន់ហិកតាប្លន់ដីរាស្ត្រនិងប្រើអំណាចជិះជាន់ប្រជារាស្ត្រនោះរឹតតែបានដៃនិងមិនខ្លាចច្បាប់នៅកម្ពុជាថែមទៀតផងលោកថាសារព័ត៌មានឯកជនគឺជាអាវុធដ៏អស្ចារ្យមួយជួយតម្រង់ទិសមន្ត្រីរដ្ឋាភិបាលត្បិតកន្លងមកប្រព័ន្ធផ្សព្វផ្សាយឯករាជ្យបានវាយលុកយ៉ាងខ្លាំងនៅក្នុងសង្គមដែលពំនាំនៅទង្វើអាក្រក់របស់មន្ត្រីខិលខូចទាំងនោះជូនដល់សាធារណជនហើយរដ្ឋាភិបាលត្រូវមានទូរនទីដោះស្រាយជុំវិញរឿងនេះអានេះវាការពិតទៅវាមិនខុសពលពតបើឃើញចាស់ការពិតវាខ្លាំងជាងពលពតពលពតសម្រាប់ទៅមនុស្សណាឥឡូវអាលាយនៅបានខ្ញុំចង់សំណពរទៅរដ្ឋបាលមិនលាយយ៉ាងម៉េចជំនះពលពតវាសម្រាប់ទៅមនុស្សទេហើយមិនអោយលុយចាយទៅប៉ុណ្ណោះទេព្រៃឈើរ៉ែត្បូងព្រៃកាកហើយឬក៏ព្រៃស្អីមានសពគ្រប់ដូចជាត្រីសត្វត្រីអីគ្មានបាត់មួយទេនៅទាំងអស់តែឥឡូវនេះអាលាយខ្ទេចព្រៃភូមិខ្ញុំហើយអ្នកសម្បូរព្រៃហំឥឡូវអស់ក៏ជាវាលហោឋានហើយឥឡូវបរិះដដាលបន្តថាការបិទព័ត៌មានឯករាជ្យហើយទុកតែព័ត៌មានដែលមាននិន្នាការគាំទ្ររដ្ឋាភិបាលមិនខុសពីសម័យប៉ុលពតទេដែលកាលនោះគេសម្លាប់មនុស្សគេបិទព័ត៌មានទាំងអស់លោកយល់ថាការដឹកនាំរដ្ឋាភិបាលលោកហ៊ុនសែនប្រហែល30ឆ្នាំកន្លងមកនោះមានចំណុចល្អមួយចំនួនខ្លះដែរហើយចំណុចល្អទាំងនោះក៏កំពុងតែរង្គោះរង្គើថែមទៀតដែលធ្វើឲ្យប្រជាពលរដ្ឋសម្ដែងការមិនសប្បាយចិត្តលោកឋានវ៉នអំពាវនាវរដ្ឋាភិបាលកម្ពុជាពិចារណាឡើងវិញចំពោះការរឹតបន្តឹងសេរីភាពសារព័ត៌មានដែលលោកចាត់ទុកថាធ្វើឲ្យខាតប្រយោជន៍ជាតិធ្ងន់ធ្ងរខ្ញុំសង្ឃឹមថាគាត់ធ្វើចាប់ចុងចាប់ដើមខ្មែរយើងនឹងបានសុខសន្តានដូចប្រទេសគេអ្នកដទៃខាងអឺរ៉ុបនោះគេប្រជាធិបតេយ្យវាពិតប្រាកដរបស់គេតែចុងក្រោយការងារនោះវាមិនទាន់បានសម្រេចទៅប្រែទៅជាវិលក្លាប់ចាក់យ៉ាងម៉េចទៅធៀបដើមវិញកាលពីថ្ងៃទី15ខែកញ្ញាអ្នកនាំពាក្យក្រសួងព័ត៌មានលោកអ៊ុកកឹមសេងបានហៅការផ្សាយដំណឹងរបស់អ្នកបម្រើការឲ្យវិទ្យុអាស៊ីសេរីក្រោយបិទទ្វារថាជារឿងល្មើសនឹងច្បាប់របស់ប្រទេសកម្ពុជាលើសពីនេះទៀតប្រសិនបើអ្នករាយការណ៍ព័ត៌មាននៅតែបន្តបេសកកម្មរបស់ខ្លួនតាមរយៈផលិតព័ត៌មានប្រចាំថ្ងៃចេញពីកម្ពុជាដោយពុំមានការិយាល័យនៅភ្នំពេញនោះនឹងត្រូវប្រឈមមុខចំពោះច្បាប់ប្រធានអង្គការសម្ព័ន្ធគណនេយ្យភាពសង្គមលោកសុនជ័យយល់ថាសារព័ត៌មានឯករាជ្យបានចូលរួមកំណែទម្រង់ស៊ីជម្រៅរបស់រដ្ឋាភិបាលគណៈរដ្ឋាភិបាលបានអនុវត្តគោលនយោបាយកំណែទម្រង់ស៊ីជម្រៅដែលចាំបាច់ត្រូវមានវត្តមានស្ថាប័នព័ត៌មានឯករាជ្យ
លោកថាប្រសិនបើប្រព័ន្ធព័ត៌មានមិនឯករាជ្យទេកម្រិតនៃភាពស៊ីជម្រៅនឹងមិនទៅដល់ប្រជាពលរដ្ឋបានទូលំទូលាយទេហើយអ្នកខ្លាំមើលការអភិវឌ្ឍសង្គមនិងប្រជាពលរដ្ឋចាំបាច់ណាស់ត្រូវការព័ត៌មានដែលថ្លឹងថ្លែងស្វែងរកការពិតជាពិសេសបញ្ហាមួយចំនួននៅក្នុងមូលដ្ឋានដូចជារឿងអយុត្តិធម៌សង្គមបញ្ហាកាប់បំផ្លាញព្រៃឈើកង្វះខាតសេវាសាធារណៈជាដើមគឺប្រជាពលរដ្ឋអាចលាតត្រដាងតាមរយៈអ្នកសារព័ត៌មានឯករាជ្យទាំងប្រជាពលរដ្ឋទាំងអ្នកខ្លាំមើលកិច្ចការអភិវឌ្ឍសង្គមនឹងចាំបាច់ណាស់ត្រូវការព័ត៌មានអ្នកខ្លាំងខ្លែងជាពិសេសគឺបញ្ហាមួយចំនួននៅមូលដ្ឋានដូចជារឿងកាប់បំផ្លាញព្រៃឈើរឿងអយុត្តិធម៌សង្គមរឿងកង្វះខាតនៅសេវាសាធារណៈអីហ្នឹងវាចាំបាច់គឺប្រជាពលរដ្ឋអាចផ្ដល់តាមរយៈព័ត៌មានឯករាជ្យនឹងឯងលោកសនជ័យបន្ថែមថាផ្នត់គំនិតរបស់ប្រជាពលរដ្ឋបានឲ្យតម្លៃខ្លាំងទៅលើសារព័ត៌មានឯករាជ្យហើយព័ត៌មានឯករាជ្យគឺចាំបាច់ត្រូវការប្រជាពលរដ្ឋចូលរួមហើយប្រជាពលរដ្ឋចង់បានការឆ្លើយតបពីរដ្ឋាភិបាលទៅនឹងតម្រូវការរបស់ពួកគេនៅពេលដែលមានបញ្ហាកើតឡើងនៅក្នុងមូលដ្ឋានសារព័ត៌មានឯករាជ្យគឺជាក្រុមដែលអាចយកបញ្ហារបស់ប្រជាពលរដ្ឋមកផ្សព្វផ្សាយហើយរដ្ឋាភិបាលត្រូវរកមធ្យោបាយដោះស្រាយបញ្ហាទាំងនោះខ្ញុំនៅតែសង្ឃឹមថាវានឹងមានភាពប្រសើរឡើងវិញហើយនឹងមានការជជែករកដំណោះស្រាយដើម្បីឲ្យប្រជាពលរដ្ឋនឹងក៏មានឱកាសសម្ដែងមតិដូចជាលើកឡើងនៅបញ្ហាប្រឈមរបស់ពួកគាត់ទាក់ទងនឹងការអភិវឌ្ឍមូលដ្ឋានក្តីសេវាសាធារណៈនិងក្តីមាត្រា31នៃរដ្ឋធម្មនុញ្ញបានចែងថាកម្ពុជាទទួលស្គាល់និងគោរពសិទ្ធិមនុស្សដោយមានចែងនៅក្នុងរដ្ឋធម្មនុញ្ញនៃអង្គការសហប្រជាជាតិសេចក្តីប្រកាសជាសកលស្តីពីសិទ្ធិមនុស្សនិងកតិកាសញ្ញាព្រមទាំងអនុសញ្ញាទាំងឡាយទាក់ទិននឹងសិទ្ធិមនុស្សសិទ្ធិនារីសិទ្ធិកុមារដែលកម្ពុជាទទួលស្គាល់ថាជាច្បាប់រដ្ឋកតិកាសញ្ញាអន្តរជាតិស្តីពីសិទ្ធិពលរដ្ឋនិងសិទ្ធិនយោបាយមាត្រា19ចែងថាជនគ្រប់រូបមានសិទ្ធិប្រកាន់មតិយោបល់ដោយគ្មានការជ្រៀតជ្រែកហើយជនគ្រប់រូបមានសិទ្ធិសេរីភាពក្នុងការបញ្ចេញមតិសិទ្ធិនេះត្រូវបានរាប់បញ្ចូលទាំងសេរីភាពស្រាវជ្រាវព័ត៌មានទទួលនិងផ្សព្វផ្សាយព័ត៌មាននិងគំនិតសពបែបយ៉ាងដោយមិនគិតពីព្រំដែនតែផ្ទាល់មាត់សរសេរឬបោះពុម្ពតាមទម្រង់សិល្បៈឬក៏ដោយមធ្យោបាយផ្សព្វផ្សាយដទៃទៀតក្តីតាមការជ្រើសរើសរបស់ខ្លួនមន្ត្រីសង្គមស៊ីវិលនិងប្រជាពលរដ្ឋយល់ថារដ្ឋាភិបាលបានបរាជ័យក្នុងការអនុវត្តខ្លឹមសារច្បាប់នេះខ្ញុំសេកបណ្ឌិតអាស៊ីសេរីពីរដ្ឋធានី Washingtonបាទលោកនាងជាទីមេត្រីនៅខេត្តសៀមរាបឯនោះវិញបច្ចុប្បន្នទឹកកសិណរបស់ប្រាសាទបុរាណចៅស្រីវិបុលនៅឃុំបាឡាំងនៃស្រុកប្រាសាទបាគងវាមិនត្រឹមតែសម្រាប់ការពារគ្រឹះប្រាសាទឲ្យបានរឹងមាំនិងគង់វង្សបានយូរអង្វែងនោះទេគឺវាថែមទាំងជាប្រព័ន្ធស្រោចស្រពកសិកម្មព្រមទាំងជាប្រភពទឹកដ៏ធំសម្រាប់ឲ្យពលរដ្ឋរស់នៅជិតនោះអាចអភិរក្សពូជត្រីសម្រាប់ធ្វើជាអាហារទទួលទានបានទៀតផងសហគមន៍សម្លឹងឃើញថាផ្ទៃទឹកកសិណរបស់ប្រាសាទចៅស្រីវិបុលដ៏ធំអាចជាកន្លែងរក្សាទុកពូជត្រីឲ្យសម្បូរបែបបានក៏ប៉ុន្តែបច្ចុប្បន្នពួកគេនៅខ្វះធនធានទិញពូជត្រីជាច្រើនប្រភេទយកទៅលែងនៅក្នុងទឹកនោះនៅឡើយលោកវ៉ែនសុមេតមានសេចក្តីរាយការណ៍ពិស្ដារជំវិញព័ត៌មាននេះប្រជាសហគមន៍នេសាទភូមិត្រាចឃុំបាឡាំងកំពុងត្រូវការពូជត្រីច្រើនប្រភេទយកទៅលែងនៅក្នុងទឹកកសិណរបស់ប្រាសាទបុរាណចៅស្រីវិបុលហើយអភិរក្សឲ្យនៅគង់វង្សទុកឲ្យពលរដ្ឋដែលរស់នៅជុំវិញអាចនេសាទជាលក្ខណៈគ្រួសារសម្រាប់យកទៅធ្វើម្ហូបអាហារប្រចាំថ្ងៃទាំងពលរដ្ឋនិងសហគមន៍នេសាទបានអំពាវនាវសូមឲ្យមន្ត្រីរដ្ឋាភិបាលឬអង្គការក្រៅរដ្ឋាភិបាលក្តីជួយផ្ដល់ពូជត្រីដើម្បីលែងទៅក្នុងតំបន់អភិរក្សរបស់ពួកគេដែលមានទំហំជាង4ហិកតាប្រធានសហគមន៍នេសាទភូមិត្រាចគឺលោកហ៊ានគៀលោកមានប្រសាសន៍ថាពលរដ្ឋចំនួន9ភូមិនៅក្នុងឃុំរបស់លោកគឺនៅឆ្ងាយពីតំបន់ទន្លេសាបហើយមិនសូវបានត្រីទទួលទានទេដោយសារទីនោះក្រត្រីគឺពលរដ្ឋបានស្រុះស្រួលគ្នាបង្កើតជាសហគមន៍នេសាទមួយឡើងកាលពីឆ្នាំ2013សម្រាប់ការពារនិងអភិរក្សពូជត្រីដែលមានតិចតួចនៅក្នុងទឹកកសិណនៃប្រាសាទបុរាណចៅស្រីវិបុលលោកហ៊ានគៀបញ្ជាក់ទៀតថាបច្ចុប្បន្ននេះពលរដ្ឋអាចនេសាទជាលក្ខណៈគ្រួសារដើម្បីចាប់ត្រីពីកសិណនោះយកទៅធ្វើជាអាហារគ្រាន់បានស្គាល់រសជាតិត្រីដោយគេឯងម្ដងម្កាលប៉ុន្តែត្រីមិនសម្បូរទេដែលត្រូវទាមទារឲ្យមានការអភិរក្ស
ទិញគេរត់ទៅព្រឹកមានប្រៃស្រីហូបហ្នឹងមុនមកយីមិនរត់សារដល់ថ្ងៃដាក់សហគមន៍អត់សាររោទេបាត់ចង់បានពូជត្រីនេះយកមកលេងអីវាកើតពូជទៅកូនទៅគឺបានចេញទៅវាទៅបានជាបរិទ្ធខ្ញុំសហគមន៍នេះចង់បើកគេថាកលែងទាក់ទាញស្គីយូមកលេងនៅក្នុងតំបន់នេះផងបានប្រាក់ចូលសហគមន៍ខ្លះចង់ឲ្យគេជួយមិនតែខ្ញុំចង់បានកញ្ចប់ពីទៀតសម្រាប់ជនយាម សប្តាហ៍ថ្ងៃនេះពលរដ្ឋប្រមាណ300គ្រួសារដែលរស់នៅជុំវិញកសិនប្រាសាទចៅស្រីវិបុលតែងតែទៅនេសាទយកត្រីពីទីនោះទៅធ្វើជាអាហារជាញឹកញាប់ចំណែកពលរដ្ឋដែលរស់នៅភូមិឆ្ងាយគឺអាចមកនេសាទម្ដងម្កាលអ្នកភូមិត្រាចម្នាក់លោកយ៉ាន់ឌិនមានប្រសាសន៍ថាជាច្រើនចំនួនមកហើយអ្នកភូមិតែងតែទៅរកត្រីពីទឹកកសិននៃប្រាសាទចៅស្រីវិបុលនេះយកទៅទទួលទានដោយមិនដែលបានត្រីពីបឹងទន្លេសាបទេបរិះដដែលនៅមានកង្វល់ដោយសារតែត្រីនៅក្នុងទឹកកសិនមិនសម្បូរសម្រាប់ឲ្យចាប់ធ្វើអាហារតាមតម្រូវការទេ មិនទាំងគ្រប់គ្រាន់នោះនេះវាងាប់មីខ្លះកើតកូនកើតចៅកើតហើយកើតក្រើនក្រែកគ្រាន់ហើយវានៅខ្វះខាតទៀតពីបងអើយបានឯណោះកើតវិញចិនជីវិតต้องបានហើយបើយកអត់ដេញបនទេតងនឹងបានវិណានឹងយកមកដាក់ផ្ដាល់ទៀតបាទដាក់ចិញ្ចឹមទៅក៏កើតពូជកើតធាទៅបានច្រើននៅបែកវាលទៅតាយទៅគូក្មេងក៏អាចរោចិញ្ចឹមគ្រួសារទៅឆ្ងាយពីផ្សារផងដាច់យ៉ាវ ក្រុមប្រឹក្សាឃុំបាឡាំងទទួលស្គាល់ថាទឹកកសិននៃប្រាសាទចៅស្រីវិបុលគឺពិតជាមានសារៈសំខាន់ក្នុងការផ្ដល់ត្រីជាអាហារសម្រាប់ពលរដ្ឋក្នុងឃុំដែលរស់នៅឆ្ងាយពីបឹងទន្លេសាបមែនមេឃុំបាឡាំងលោកហមប្រេនមានប្រសាសន៍ថាបច្ចុប្បន្នត្រីដែលមាននៅក្នុងតំបន់អភិរក្សរបស់សហគមន៍គឺខ្លះមានទម្ងន់រហូតទៅដល់10គីឡូក្រាម ប៉ុន្តែវាមិនសូវសម្បូរទេលោកមេឃុំដដែលបញ្ជាក់ថាលោកនឹងប្រឹងប្រែងរកសប្បុរសជនដើម្បីឲ្យជួយផ្ដល់ពូជត្រីយកមកប្រឡែងនៅក្នុងសហគមន៍នេសាទនេះដើម្បីឲ្យសម្បូរត្រីថែមទៀតនៅពេលអនាគត បឹងប្រសិននេះកាលពីមុនធ្លាប់ដាច់ទឹកស្ទើរតែផុតពូជត្រីបន្ទាប់ពីបានរៀបចំនៅឆ្នាំ2013មកឃើញថាត្រីនៅតំបន់នេះនេសាទបានខ្លះនោះដូច្នេះខ្ញុំសូមអពាវនាវដល់សប្បុរសជនក៏ដូចជាអង្គភាពពាក់ព័ន្ធឲ្យសូមមេត្តាជួយពូជត្រីបន្ថែមទៀតដើម្បីយកមកអភិរក្សនៅបឹងប្រសិននេះបាទជាក្តីសម័យរបស់ខ្ញុំគិតថាកន្លែងនេះគួរជាកន្លែងមួយដែលមានទេសភាពស្រស់បំព្រងក៏ដូចជាទទួលបាននៅប្រយោជន៍ពីរបស់ដែលយើងមានស្រាប់ រយៈពេលជាង1ឆ្នាំមកនេះអ្នកជំនាញអាជ្ញាធរអប្សរាបានប្រឹងប្រែងជីកធ្វើជាប្រឡាយនិងព្រមទាំងធ្វើជាទ្វារបង្ហូរទឹកពីផ្នែកខាងលើចូលទៅកសិនឲ្យមានទឹកកាន់តែច្រើនថែមទៀតសម្រាប់ប្រយោជន៍នៃការអភិរក្សប្រាសាទបុរាណចៅស្រីវិបុលអគ្គនាយករងអាជ្ញាធរអប្សរាទទួលបន្ទុកគ្រប់គ្រងទឹកនិងព្រៃឈើលោកហងពៅមានប្រសាសន៍ថាការបញ្ចូលទឹកទៅក្នុងកសិននេះគឺមិនត្រឹមតែជាគម្រោងការពារនិងអភិរក្សប្រាសាទបុរាណប៉ុណ្ណោះទេវាថែមទាំងជួយពលរដ្ឋទៅលើវិស័យជលផលព្រមទាំងប្រយោជន៍ជាច្រើនទៀត ផលប្រយោជន៍ក្រៅពីសម្រាប់ប្រាសាទគឺអាចផ្ដល់ទៅឲ្យបងប្អូនប្រជាពលរដ្ឋយើងដែលគាត់អាចនេសាទត្រីដោយបារាយណ៍ខាងជើងយើងហើយក៏ដូចគ្នាក៏គាត់អាចយកទឹកនេះដើម្បីទៅធ្វើការស្រោចស្រពហើយចំណុចមួយទៀតដែរគឺថាប្រព័ន្ធដែលយើងបានធ្វើនេះគឺយើងអាចប្រើទូនីតិមួយទៀតដ៏សំខាន់នៅពេលដែលមានទឹកជំនន់យើងអាចស្រូបយកផ្នែកដែលលើសរបស់ទឹកជំនន់ហ្នឹង ទឹកកសិនរបស់ប្រាសាទបុរាណចៅស្រីវិបុលដែលស្ថិតនៅចម្ងាយប្រមាណជាង35គីឡូម៉ែត្រភាគឦសានពីទីរួមខេត្តសៀមរាបមិនត្រឹមតែជាកន្លែងអភិរក្សពូជត្រីសម្រាប់ពលរដ្ឋនៅជុំវិញប៉ុណ្ណោះទេគឺវាមានព្រៃឈើស្រស់ស្អាតនិងផ្ទៃទឹកល្វឹងល្វើយដែលអាចបង្កើតឲ្យទៅជាតំបន់ទេសចរណ៍ធម្មជាតិដើម្បីទាក់ទាញភ្ញៀវទេសចរឲ្យទៅកម្សាន្តបានសម្រាប់អនាគតខ្ញុំបាទវ៉ែនសុមេតពីរដ្ឋធានី Washington លោកនាងកញ្ញាកំពុងស្ដាប់កម្មវិធីផ្សាយរបស់វិទ្យុអាស៊ីសេរីផ្សាយចេញពីរដ្ឋធានី Washington ប្រសិនបើលោកនាងចង់ទស្សនាវីដេអូនិងសេចក្តីរាយការណ៍ព្រមទាំងនីតិផ្សេងៗនៃកម្មវិធីផ្សាយរបស់យើងខ្ញុំសូមលោកនាងចូលទៅកាន់គេហទំព័ររបស់វិទ្យុអាស៊ីសេរី www.ofa.org/ ខ្មែរនិង YouTube www.youtube.com/ofa ខ្មែរវីដេអូ ឬតាមបណ្ដាញសង្គម Facebook ដែលមានអាស័យដ្ឋាន facebook.com/ofa cambodia បាទសូមអរគុណ ជាបន្តទៅទៀតនេះខ្ញុំបាទសេកបណ្ឌិតសូមជូនព័ត៌មានបញ្ចប់ ក
ទំហំវិនិយោគរបស់ប្រទេសចិននៅកម្ពុជាគិតជាទឹកប្រាក់មានតម្លៃប្រមាណជាង 16.2 ប៊ីលានដុល្លារគិតត្រឹមខែសីហាឆ្នាំ 2017 នេះក្នុងនោះមានគម្រោងវិនិយោគចំនួន110គម្រោងដែលមានតម្លៃវិនិយោគប្រមាណ310លានដុល្លារស្ថិតនៅក្នុងតំបន់សេដ្ឋកិច្ចពិសេសខេត្តព្រះសីហនុហើយអាចបង្កើតជាការងារបានជាង 16,000 កន្លែងដល់ប្រជាពលរដ្ឋនៅក្នុងមូលដ្ឋាននោះលោកសុកចិន្តាសុភារដ្ឋមន្ត្រីទទួលបន្ទុកជាអគ្គលេខាធិការក្រមប្រឹក្សាអភិវឌ្ឍសេដ្ឋកិច្ចកម្ពុជាត្រូវបានទីភ្នាក់ងារសារព័ត៌មានកម្ពុជា AKP បានដកសងសម្ដីថ្លែងនៅក្នុងវេទិកាកម្ពុជាចិនស្ដីពីកិច្ចសហប្រតិបត្តិការសមត្ថភាពផលិតនិងការវិនិយោគនៅទីក្រុងណានីងប្រទេសចិនការពិភាក្សាថ្មីៗនេះថាតំបន់សេដ្ឋកិច្ចពិសេសខេត្តព្រះសីហនុគឺជាតំបន់គំរូមួយសម្រាប់កិច្ចសហប្រតិបត្តិការទ្វេភាគីកិច្ចសហប្រតិបត្តិការសេដ្ឋកិច្ចនិងកិច្ចសហប្រតិបត្តិការកសាងប្រតិភិបនៅក្នុងវិស័យឧស្សាហកម្មកម្ពុជារដ្ឋមន្ត្រីក្រសួងការបរទេសលោកប្រាសុខុនគ្រងនឹងចូលរួមសម័យប្រជុំលើកទី72របស់មហាសន្និបាតអង្គការសហប្រជាជាតិនិងកិច្ចប្រជុំផ្សេងៗទៀតដែលនឹងប្រព្រឹត្តទៅនៅបូរីញូវយ៉កសហរដ្ឋអាមេរិកចាប់ពីថ្ងៃទី19ដល់ថ្ងៃទី25ខែកញ្ញាឆ្នាំ2017លោកប្រាសុខុនគ្រងនឹងធ្វើសេចក្តីថ្លែងការណ៍ផ្ដោតទៅលើសារៈសំខាន់នៃកិច្ចប្រឹងប្រែងរួមនៅក្នុងការដោះស្រាយបញ្ហាប្រែប្រួលអាកាសធាតុភេរវកម្មសមិទ្ធផលរបស់កម្ពុជាស្ដីពីគោលដៅអភិវឌ្ឍសហសវត្តនិងកិច្ចប្រឹងប្រែងរបស់កម្ពុជាឆ្ពោះទៅគោលដៅអភិវឌ្ឍប្រកបដោយចីរភាពភ្នាក់ងារសន្តិសុខវៀតណាមបានបើកការវាយប្រហារដោយស្រោចទឹកអាស៊ីតទៅលើជនជាតិវៀតណាមចំនួន4នាក់នៅក្នុងទឹកដីប្រទេសកម្ពុជាហើយក្នុងនោះមានម្នាក់ជាសមាជិកជាន់ខ្ពស់នៃបណ្ដាញសារព័ត៌មានសេរីវៀតតាន់បណ្ដាញសារព័ត៌មានវៀតតាន់ចេញសេចក្តីប្រកាសព័ត៌មានកាលពីថ្ងៃទី14ខែកញ្ញាថាភ្នាក់ងារសន្តិសុខវៀតណាមមួយក្រុមបានជិះម៉ូតូរួចជះទឹកអាស៊ីតទៅលើជនរងគ្រោះជនជាតិវៀតណាមចំនួន4រូបនៅរាត្រីថ្ងៃទី2ខែកញ្ញាកន្លងទៅខណៈដែលពួកគេកំពុងតែដើរនៅតាមដងវិថីមួយនៅក្នុងរាជធានីភ្នំពេញលោកវៀនងុកដុកជាសមាជិកម្នាក់នៃថ្នាក់ដឹកនាំបណ្ដាញសារព័ត៌មានសេរីវៀតតាន់បានទទួលរងគ្រោះធ្ងន់ធ្ងរហើយបច្ចុប្បន្នលោកត្រូវបានបញ្ជូនទៅព្យាបាលជំងឺនៅប្រទេសបារាំងដោយឡែកជនរងគ្រោះ3នាក់ផ្សេងទៀតទទួលរងនឹងការរលាកខ្លួនប្រាណក្នុងកម្រិតស្រាលលោកវៀងងុកដុកកើតនៅក្នុងឆ្នាំ1955ជាវិស្វករកុំព្យូទ័រស្នាក់នៅប្រទេសបារាំងលោកគឺជាសមាជិកជាន់ខ្ពស់ម្នាក់របស់បណ្ដាញសារព័ត៌មានសេរីវៀតតាន់ហើយជាគ្រូបង្គោលអំពីការកសាងចលនាអហិង្សាបែបយុទ្ធសាស្ត្របណ្ដាញសារព័ត៌មានវៀតតាន់ដែលធ្វើការដើម្បីលើកកម្ពស់សេរីភាពបញ្ចេញមតិនិងប្រព័ន្ធផ្សព្វផ្សាយសេរីនៅក្នុងប្រទេសវៀតណាមបានហៅទង្វើនេះថាជាភេរវកម្មគាំទ្រដោយរដ្ឋអំណាចវៀតណាមហើយថាការវាយប្រហារចុងក្រោយពីសំណាក់ចារកម្មវៀតណាមដោយប្រើប្រាស់ទឹកដីកម្ពុជាជាឆ្នោតនេះគឺជាការរំលោភច្បាប់អន្តរជាតិយ៉ាងកក្លឿនពីសំណាក់ប្រទេសវៀតណាមមកលើប្រទេសកម្ពុជាក្នុងប្រមាណឆ្នាំចុងក្រោយនេះអាជ្ញាធរវៀតណាមបានសម្រេចប្រើវិធីសាស្ត្រគំរាមកំហែងការបំផិតបំភ័យរូបកាយនិងអំពើហិង្សាដើម្បីបំបិទមាត់សកម្មជននិងក្រុមអ្នកការពារសិទ្ធិមនុស្សបណ្ដាញសារព័ត៌មានដដែលនេះក៏បានចេញមុខថ្កោលទោសទង្វើនេះដោយអំពាវនាវឲ្យសហគមន៍អន្តរជាតិត្រូវទាមទារឲ្យរដ្ឋាភិបាលក្រុងហាណូយទទួលខុសត្រូវចំពោះករណីរំលោភបំពានសិទ្ធិមនុស្សធ្ងន់ធ្ងរមួយនេះរបាយការណ៍សេរីភាពអន្តរសាសនាឆ្នាំ2016ចេញផ្សាយដោយក្រសួងការបរទេសសហរដ្ឋអាមេរិកកាលពីថ្ងៃទី15ខែសីហាកន្លងទៅឲ្យដឹងថាក្នុងឆ្នាំ2016កន្លងទៅអាជ្ញាធរខ្មែរក៏ធ្លាប់បានបើកដៃឲ្យអាជ្ញាធរវៀតណាមសួរចម្លើយជនជាតិដើមភាគតិចម៉ុងតាញ៉ាវៀតណាមកាន់សាសនាគ្រិស្តប្រមាណ150នាក់នៅក្នុងទីក្រុងភ្នំពេញខណៈពួកគេកំពុងតែស្វះស្វែងរកសិទ្ធិច្រកកោនជាជនភៀសខ្លួនរបាយការណ៍ដដែលឲ្យដឹងទៀតថាករណីនេះបណ្ដាលឲ្យមានចម្ងល់ថាហេតុអ្វីបានជាអាជ្ញាធរខ្មែរអនុញ្ញាតឲ្យអាជ្ញាធរបរទេសធ្វើការសួរចម្លើយជនជាតិដើមភាគតិចម៉ុងតាញ៉ាទាំងនេះនៅក្នុងទឹកដីរបស់ខ្លួនយ៉ាងដូចនេះអាជ្ញាធរខ្មែរជាពិសេសក្រសួងមហាផ្ទៃនៅមិនទាន់ឆ្លើយតបចំពោះការចោទប្រកាន់នេះយ៉ាងណានៅឡើយទេលោកនាងកញ្ញាអ្នកស្ដាប់ជាទីមេត្រីកម្មវិធីផ្សាយរយៈពេល1ម៉ោងនៃវិទ្យុអាស៊ីសេរីជាភាសាខ្មែរនៅពេលនេះចប់តែប៉ុណ្ណេះយើងខ្ញុំសូមគោរពជូនពរដល់អស់លោកនាងព្រមទាំងក្រុមគូសាទាំងអស់ឲ្យជួបប្រកបតែនឹងសេចក្តីសុខចម្រើនរុងរឿងកុំបីឃ្លៀងឃ្លាតឡើយខ្ញុំបាទហេងសកលខ្ញុំបាទសេកបណ្ឌិតព្រមទាំងក្រុមការងារទាំងអស់នៃវិទ្យុអាស៊ីសេរីសូមអរគុណនិងសូមជម្រាបលាបាទសូមជម្រាបលា
Radio Free Asia. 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 Radio Free Asia.